ំពោះអ្នកមិនទាន់បាន Subscribe សូមចុចលើពាក្យ Subscribe ដើម្បីទទួលបានវីដេអូរាល់ថ្ងៃយើងអាចធ្វើបានចំពោះទី1ការគិតប្រកបដោយវិជ្ជមានផ្លាស់ប្ដូរការគិតរបស់អ្នកអ្នកអាចធ្វើឲ្យពិភពលោកផ្លាស់ប្ដូរអ្នកមិនអាចដឹកនាំទាហានសេះវាយសម្រុកបានប្រសិនបើអ្នកមើលងាយសេះបង្កើនការលើកសរសើរខ្លួនឯងមនុស្សដែលមានការលើកសរសើរខ្លួនឯងតែទួចកម្រនឹងសម្រេចបានសក្តានុពលភាពណាស់ពួកគេនឹងមិនទទួលយកប្រថុយប្រឋានដែលចាំបាច់ពួកគេជានិច្ចកាលបន្ទោសខ្លួនឯងពួកគេមិនទុកចិត្តអ្នកដទៃហើយពួកគេស្ថិតនៅតែបាតក្រោមពេលដែលពួកគេមានឱកាសងើបទៅមុខតើអ្នកអាចលើកតម្លៃខ្លួនអ្នកឲ្យខ្ពស់បានដែរឬទេបាទអ្នកអាចត្រូវមានកំហឹងឲ្យគ្រប់គ្រាន់ដើម្បីប្រឆាំងនឹងការបាត់បង់ដែលធ្វើឲ្យអ្នកឈឺចាប់ដែលជាលទ្ធផលនៃការឲ្យតម្លៃខ្លួនឯងទាបបំផុតកុំព្យាយាមអត់ធ្មត់ចំពោះថ្ងៃដ៏អាក្រក់បំផុតណាមួយនៃស្ថានភាពមិនច្បាស់លាស់ប្រសិនបើយើងជឿជាក់សុបលើជំនឿអ្វីមួយចូលលះបង់នូវការជឿសុបទាំងនោះរាល់ជំនឿទាំងឡាយណាដែលបានផ្ដល់ដល់អ្នកជឿជាមួយនឹងធម្មពលពីក្នុងដែលបង្កើននូវភាពលើកសរសើរខ្លួនឯងលើកតម្កើងមនុស្សជាតិដូចគ្នាបង្រៀនពួកគេពីអ្វីៗដែលអាចធ្វើឲ្យជីវភាពពួកគេល្អប្រសើរជួយពួកគេគ្រប់ពេលវេលាជួយឲ្យពួកគេសម្រេចគោលដៅដែលពួកគេពុំអាចសម្រេចខ្លួនឯងបានផ្ដល់អំណោយដល់ពួកគេអាចសម្រេចជោគជ័យបានសរសេរគោលដៅអភិវឌ្ឍផ្ទាល់ខ្លួនឲ្យបាន3រាល់ពេលព្រលឹមសួរខ្លួនឯងថាតើខ្ញុំនឹងធ្វើអ្វីខ្លះដើម្បីសម្រេចគោលដៅមួយក្នុងចំណោមគោលដៅទាំង3ក្នុងថ្ងៃនេះទុកឲ្យការសម្រេចចិត្តនៃគោលដៅនេះផ្ដល់អ្នកនៅបទពិសោធន៍និយាយប្រាប់ពីចំណុចខ្សោយរបស់ខ្លួនទៅនរណាម្នាក់ដែលគំនិតរបស់គេអ្នកគ្រប់ជឿជាក់ត្រៀមខ្លួនជានិច្ចទទួលនៅការរំជួលចិត្តពេលដែលគាត់ប្រាប់អ្នកតើអ្នកមានគុណតម្លៃប៉ុណ្ណាពេលដែលមេឃងងឹតកាន់តែខ្លាំងអ្នកអាចឃើញផ្កាយកាន់តែច្បាស់ត្រូវមានអារម្មណ៍សុទធិនិយមជានិច្ចយើងរស់នៅក្នុងយុគសម័យដ៏អាក្រក់ដែលកើតឡើងដោយសារតែការបាត់បង់ទំនាក់ទំនងក្នុងសង្គមនិងការបាត់បង់ជំនឿសាសនាវិធីនៃការសុទធិនិយមអាចជួយក្នុងការប្រយុទ្ធជាមួយនឹងភាពងងឹតអាប់អួរនិងផ្ដល់ដល់យើងនូវភាពក្លាហាននិងធម៌ពលក្នុងការបំពេញកង្វះខាតទាំងនេះអ្នកអាចប្រមូលផ្ដុំក្តីសង្ឃឹមក្នុងចំណោមភាពអស់សង្ឃឹមបាទអ្នកអាចចូលចងចាំជីវិតបង្រៀនយើងអ្វីទាំងអស់នោះច្រើនហួសរួចហើយក៏កន្លងផុតទៅការជជែកគិតថាភាពមិនអនុគ្រោះក្នុងពេលបច្ចុប្បន្នគឺជាក្តីអស់សង្ឃឹមឬជាប់ជាប្រចាំរៀបរាប់ពីមូលហេតុដែលធ្វើឲ្យអ្នកទុតិធិនិយមលើក្រដាស់មួយសន្លឹកដែលតម្រៀបមូលហេតុនីមួយៗដោយមានអំណះអំណាងថាវាជាតត្យភាពនិងមិនមែនជាក្តីស្រមៃសម្រាប់មូលហេតុតត្យភាពនីមួយៗសរសេរលើក្រដាសយ៉ាងហោចមធ្យោបាយមួយដែលអាចទប់ស្កាត់វាបានប្រជែងជាមួយមូលហេតុប្រមាលស្រមៃដោយការបញ្យលនិងអំណះអំណាងដែលផ្ទុយពីនេះចែករំលែកការព្រួយបារម្ភដល់មនុស្សដែលអ្នកស្រឡាញ់ជជែកគ្នាលើបញ្ហាទាំងឡាយទុកឲ្យពួកគេជួយដល់អ្នកបដិសេធនៅការសន្មត់អវិជ្ជមានដែលមិនចាំបាច់ទាំងឡាយឧទាហរណ៍ប្រសើរជាងការជឿជាក់លើអ្វីនោះដែលធ្វើឲ្យពិភពលោកបែកបំណែកនោះប្រាប់ខ្លួនអ្នកថាយើងនឹងមិនទទួលផលប្រយោជន៍ពីសិលធម៌ថ្មីនេះឡើយពេលដែលអ្នកមានអារម្មណ៍ថាភ្លាត់ចំណាប់និយាយទៅកាន់ខ្លួនឯងនៅក្តីសង្ឃឹមជានិច្ចនិយាយពីអ្វីដូចជាខ្ញុំនឹងមានប្រៀបលើអារម្មណ៍អាក្រក់ទាំងនេះសុទ្ធតែនិយមកំពុងនៅជាមួយខ្ញុំជានិច្ចត្រូវទទួលស្គាល់ថាមូលហេតុសាមញ្ញពីរនៃទុតិធិនិយមគឺការភ័យខ្លាចនិងការស្អប់គ្រោះថ្នាក់ដ៏សាហាវនៃអារម្មណ៍ទាំងនេះវាបិទបាំងចិត្តសតិរបស់អ្នកកំណត់ឲ្យច្បាស់ថាវាជាឫសគល់ដែលធ្វើឲ្យអ្នកបាត់បង់ភាពក្លាហានហើយបើអ្នករកឃើញអារម្មណ៍ដ៏អាក្រក់នេះបដិញ្ញវាចេញភ្លាមដកខ្លួនចេញពីការគិតដ៏ក្រៀមក្រំទាំងឡាយរាល់ពេលដែលអ្នកមានអារម្មណ៍ត្អូញត្អែរពីខ្លួនឯងប្រញាប់ជ្រមុជខ្លួនអ្នកក្នុងសកម្មភាពទាំងឡាយណាដែលធ្វើឲ្យសតិរបស់អ្នកចាក់ផុតពីប្រធានបទស្មុគស្មាញទាំងនោះរសារគោលការណ៍ល្អល្អសម្រាប់ទស្សនវិស័យរបស់ខ្លួនយើងទាំងអស់គ្នាត្រូវតែព្រួយបារម្ភពីអនាគតព្រោះយើងត្រូវចំណាយមួយជីវិតនៅទីនោះសម្លឹងទៅអនាគតកាលហើយបំភ្លេចអតីតកាលហេតុផលមួយក្នុងចំណោមហេតុផលជាច្រើនដែលមនុស្សមួយចំនួនមិនដែលទទួលការសប្បាយរីករាយសម្រាប់ថ្ងៃនេះដែលពួកគេបន្តរស់ឡើងវិញក្រោមភាពអាប់អួរពីម្សិលមិញពួកគេគួរតែពិនិត្យឡើងវិញនូវការឈឺចាប់ក្នុងអតីតកាលជាជាងរៀបចំផែនការអនាគតដ៏រវើរវាយអ្នកមិនអាចប្រោបានទេនៅអ្វីដែលបានកើតឡើងចំពោះអ្នកអ្នកអាចប្រព្រឹត្តទៅជាមួយនឹងជីវិតរបស់អ្នកហើយអ្នកអាចធ្វើជាកន្លែងការពារដើម្បីធានាថាថ្ងៃស្អែកដ៏ល្អប្រសើរនឹងមកដល់បាទអ្នកអាច
ប្រសិនបើអ្នកធ្លាប់មានប្រវត្តិឈឺចាំដល់ខ្លាំងខ្លាដូចជាការប្រមាថផ្លូវភេទត្រូវរកអ្នកជំនាញដែលអាចជួយអ្នកបានជាជាងទុកបណ្ដោយបណ្ដោយតាមយថាកម្មរៀបចំសរសេរផែនការពីអ្វីដែលអ្នកនឹងធ្វើឲ្យប្រកបថាភាពសោកសៅទាំងនេះដែលមានក្នុងអតីតកាលរបស់អ្នកនឹងមិនកើតឡើងជាថ្មីឡើយប្រសិនបើអ្នកមិនអាចបំបត្តិទាំងស្រុងនៅរឿងរ៉ាវទាំងនោះតើអ្នកណាអាចចូលរួមជាមួយអ្នកបានការចងចាំរបស់អ្នកដូចជា feel មួយដុំ feel ដែលតំណាងឲ្យអតីតកាលប្រើបង្ហាញរួចទៅហើយដែលរូបភាពខ្លះមិនមែនជាការពេញចិត្តរបស់អ្នកអនាគតគឺជាចំណែករូបភាពដែលមិនទាន់បានបង្ហាញដែលអ្នកមិនទាន់មានបទពិសោធន៍នៅឡើយតើការចងចាំដ៏អស្ចារ្យអ្វីដែលអ្នកមានបំណងចាប់យកពេលណាក៏ដោយពេលដែលអ្នកមានអារម្មណ៍ថារអិលចូលទៅក្នុងចំណុចអវិជ្ជមាននៃអតីតកាលទះខ្នើយឲ្យលាន់ផាំងស្ទាត់ម្រាមដៃឬស្រែកថាទេប្រើកាយវិការដែលផ្លាស់ប្ដូរសញ្ញាបាត់បើកបានចូលនិយាយថាក្នុងជីវិតរបស់ខ្ញុំទោះចំណុចទាំងណាក៏ដោយខ្ញុំត្រូវតែបោះបង់ចោលសេចក្តីសង្ឃឹមទាំងអស់សម្រាប់ម្សិលមិញប្រាប់ខ្លួនឯងថាថ្ងៃនេះជាថ្ងៃដំបូងនៃជីវិតទាំងមូលរបស់ខ្ញុំសួរអ្នកជាទីស្រឡាញ់របស់អ្នកថាតើខ្ញុំអាចធ្វើខ្លះក្នុងថ្ងៃនេះដែលធ្វើឲ្យអូនបងសម្លាំងកាន់តែសម្បាច់រីករាយទាំងអស់គ្នាសួរអ្នករួមការងារថាតើខ្ញុំអាចធ្វើអ្វីខ្លះក្នុងថ្ងៃនេះដែលអនុញ្ញាតឲ្យខ្ញុំអាចបម្រើអ្នកបានល្អសន្យាជាមួយអ្នកណាក៏បានដែលអ្នកស្គាល់បើគេចាប់បានភាពកង្វល់របស់អ្នកដែលអ្នកមិនអាចគ្រប់គ្រងបានឲ្យគេ1ដុល្លារទទួលយល់ព្រមជួបអ្នកដែលអាចផ្ដល់ទីប្រឹក្សាបានពេលដែលអ្នកអស់10ដុល្លារពេលណាខ្ញុំរំលឹកពីកង្វល់ទាំងពួងខ្ញុំនឹកដល់រឿងរ៉ាវលោកតាម្នាក់ដែលមានប្រសាសន៍នៅនឹងក្រែតដែលដេកស្លាប់របស់គាត់ថាគាត់ជួបបញ្ហាជាច្រើនក្នុងជីវិតរបស់គាត់តែភាកច្រើនមិនដែលកើតឡើងទេបន្ថយកង្វល់របស់អ្នកតើអ្នកដោះស្រាយកង្វល់របស់អ្នកដោយម្ដេចតើអ្នកចាត់ទុកថាវាជាក្តីធម្មតាឬអ្នកអនុញ្ញាតឲ្យវាធ្វើឲ្យអ្នកខូចទឹកចិត្តក្រៀមក្រំទន់ខ្សោយអ្នកអាចបង្ការក្តីកង្វល់របស់អ្នកពីការបង្កើតក្តីកង្វល់បន្ថែមបាទអ្នកអាចសួរខ្លួនឯងថាវាជាការប៉ັດឬតើមានភ័ស្តុតាងអ្វីដែលជាការប៉ັດធ្វើឲ្យភ័យខ្លាចនោះប្រសិនបើមានហេតុការប៉ັດនោះតើអ្វីទៅដែលជាប់ពាក់ព័ន្ធតើនឹងមានរយៈពេលវែងបំផុតប៉ុណ្ណាតើអ្នកអាចចាត់ការយ៉ាងដូចម្តេចតើវាអាចផ្លាស់ប្ដូរបានដែរឬទេឥឡូវនេះសួរខ្លួនឯងថាតើខ្ញុំអាចសម្រេចអ្វីបានតាមរយៈភាពកង្វល់ទាំងនេះប្រសិនបើព្រឹត្តិការណ៍ភ័យខ្លាចនៅក្នុងអនាគតសួរដល់ខ្លួនឯងសំណួរ3តើគ្រោះអាក្រក់អ្វីដែលអាចកើតឡើងតើវាទំនើងជាកើតឡើងដូចម្តេចតើខ្ញុំអាចធ្វើអ្វីខ្លះដើម្បីកាត់បន្ថយអ្វីដែលនឹងកើតឡើងធ្វើសកម្មភាពឥឡូវភ្លាមដើម្បីរក្សាស្ថានភាពដែលនឹងក្របដណ្ដប់លើអ្នកធ្វើការផ្លាស់ប្ដូរអ្វីដែលអ្នកមានការភ័យខ្លាចជាមុននៅព្រឹត្តិការណ៍ទាំងឡាយរកតើអ្វីទៅដែលជាចំណុចល្អនៅក្នុងព្រឹត្តិការណ៍ទាំងនោះហើយទាញយកផលប្រយោជន៍ពីវាលើកយកបញ្ហាទាំងនោះមកនិយាយប្រាប់នរណាម្នាក់ដែលដាក់ចិត្តស្ដាប់សរសេរពីបញ្ហាទាំងនោះរបស់អ្នកក៏ត្រាទុកនៅគំនិតដែលអាចជួយដោះស្រាយបញ្ហារបស់អ្នកទាំងនោះការប្រឹងប្រែងយ៉ាងមុតមមនិងការប្រព្រឹត្តកំហុសជាញឹកញាប់គឺជាដំណើរដ៏រឹងមាំឈានទៅរកទេពកោសល្យអភ័យទោសចំពោះកំហុសរបស់អ្នកមនុស្សខ្លះរស់នៅក្នុងស្ថានភាពស្មុគស្មាញជានិច្ចពួកគេទទួលការឈឺចាប់ដោយធ្វើកំហុសដដែលភ័យខ្លាចពីព្រេងវាសនារបស់ខ្លួនពីព្រោះពួកគេជួបប្រទះតែភាពអន្តរាយក្នុងអតីតកាលតើអ្នកអាចរំដោះខ្នោះឈាមកំហុសទាំងឡាយពីអតីតកាលនោះហើយឈានទៅមុខបានដែរឬទេបាទអ្នកអាចពេលដែលអ្នកធ្វើកំហុសមួយបណ្ដាលឲ្យអ្នកទន់ខ្សោយទាញយកក្រដាស់មួយសន្លឹកហើយសរសេរឲ្យច្បាស់នៅកំហុសទាំងនោះប៉ាន់ប្រមាណថាហេតុអ្វីអ្នកធ្វើកំហុសនេះតើអ្វីជាដើមហេតុហើយមានចំនួនប៉ុន្មានដែលនៅការត្រួតពិនិត្យរបស់អ្នកគិតអំពីបញ្ហាឬការឈឺចាប់ដែលបង្កើតឡើងដោយកំហុសហើយនរណានឹងទទួលការឈឺចាប់តើហេតុអាក្រក់អ្វីដែលជាលទ្ធផលទំនើងកើតឡើងពីនិតជាមួយនឹងអ្នកដតីធម្មតាការប៉ិតមិនជាអាក្រក់ដោយកំហុសរបស់អ្នកទេតើអ្នកជឿបានទេធ្វើការសំទោសនិងស្វែងរកការអភ័យទោសជាបន្ទាន់ពីអ្នកដែលរងគ្រោះតាមរយៈកំហុសរបស់អ្នកពេលដែលពួកគេផ្ដល់នូវការអភ័យទោសទទួលយកជាមួយនឹងពីអរគុណប្រសិនកំហុសរបស់អ្នកកំពុងបំផ្លាញអ្នកឯងស្វែងរកអ្នកដែលមានជំនាញក្នុងការជួយណែនាំឬដំបូន្មានខាងផ្លូវចិត្តទទួលស្គាល់ផលប្រយោជន៍ពីកំហុសតើអ្វីដែលជាចំណុចល្អចាក់ពីវាប្រសិនបើគ្មានអ្វីទៀតទេអ្នកអាចរៀននូវមេរៀនដ៏មានតម្លៃសម្រាប់អាកប្បកិរិយាទៅថ្ងៃអនាគតរបស់អ្នកប្រើប្រាស់កំហុសរបស់អ្នកដើម្បីបង្កើនការយល់ដ៏ល្អមួយដល់អ្នកដទៃដែលបានធ្វើនៅកំហុសហើយអ្វីដែលគេមានអារម្មណ៍ចំពោះកំហុសទាំងនោះចូលលើកលែងទោសជាបន្ទាន់
นังดอยจมหอเปลได้เนี่ยชื่อถ่าเนี่ยตังนู้มีนกาสไลกรอยประกอบเมนโจจองจำถ่ากมหอตังไลชโลบัญจังปีการสำแดงจันระบบเนี่ยครองสถานอภิษนังกะละเตสะดเจแหละมวยวิมันเมนเจสิกได้ทลายกาอัมปีเนี่ยตีเนี่ยหากมีนอัมนาจุกกรองโครงการก้ายปลายประกาศสำแดงจันระบบเนี่ยครองเปลนากรบำเพ็ญบานกาอารณายกัยดำใบคลุนระบบเนี่ยนังประชีจุนขนมชีวิตระบบเนี่ยมันเต้ากันปีระดับเพียบได้อ่านหนุนยัดอ่อนตัวตัวร้องครูดอยกระติสะดอยอักระนุตีปัญหากรอนตายเชื่อสมฤทธิ์บำเพ็ญระบบกางเงียบปนองยกชนะเพียบตัวจ่อเตียงอักนีตัวแต่กระไดจานกระไดแตงจูบประเทศนู้เปรวเลียดอยอักระณดาตัวตัวบานจุกใจแตงจะดังปีระเบียบตุ๊บตัวนังเอากระดอยอักระนี่ตาในอาจบังการก้นสมบัติอย่างนั้นได้นังเพื่อเนี่ยตัวตัวจุกใจจุ่มเนี่ยเลือดเพียบมันอ่านครูเตียงนู้บาดเนี่ยอาจรักษาตุ่มนกจับขนมเพียบและเนี่ยอาจบังการลางเวงบ้านระบบเนี่ยกรมเวดำลายอำนาจระบบเนี่ยตีบขนมกาจมรนอยู่ไว้และเนี่ยอาจสมรจบ้านจะท่อมาดาจับโยกเอากานี่บังหันเอาเคยถ่าเนี่ยอาจตรวจตราเลยชีวิตระบบเนี่ยบานบ้วงสวงอภิวัตจุ่มเนื้อได้เหมือนเงี่ยเรเอาไว้ได้ประสาจิ้งกลุ่นเนี่ยส่วนใบใต้มนุษย์มีศาสนาก็เชื่อตะเลอเอาไว้ปีกราวได้กาเปียกลุ่นระบบเกบ่ายมกอ้อยมีนหลบบื้นตามระยะอารมณ์ซอกสลายระบบเนี่ยแบบท้อมจีดลบบำบัดอ้อยอ้อการขอจัดกำพังหรือตกปลุยระบบเนี่ยโดยเฉพาะในอาจารย์เราจมูกจีวรระบบเนี่ยบานบางการแผนการเจาะแหล่ดำใบดันดาวมกเวงบางตัวปิดเพียบมันอนุกรุ๊กการลายทเวอ้อยบานจูกใจขนมสมรภูมิดาวปัญญาจัดกลุ่นไอเลยยึดระสาดอกคลั่งคล้าดำใบจุ่มเนี่ยบานการลบบาเวทนี่สไปร์ระบบกันได้เพียบมันอนุกรุ๊กจีนในจักรการลายการปรับโปรตีนไว้ขนมสถานอภิบนั่งพอดอลอันเนี่ยในการเบาจมหอกดับใบกายปลาลมอชีวิตอรบเนี่ยบ้านประสาอุติหอบรรทัวปีเนี่ยบัดบางการเงี้ยเนี่ยอาจจะเราเคยเอาการการเงี้ยมีดับไหลกู้ได้เนี่ยมันบานโอเคโดยการประชมมุกในการเงี้ยลายตกการชื่อจับกุมรนานุอ่อยมัดนั่งครูสร้างอรบเนี่ยช่วยรุมแรกนั่งพอดอลกุมนัดดอนเนี่ยต่อสู้ยกชนะเลือดพิบมันอ่านอุกรุนั่งนอนมุกวิจินในกรมโปรตีนโจ้ใต้จมโรตมุกมีเนื้อต่อสู้ประโยชน์การเรียนกมเกิดปีการและบังจะได้ขาดชีวิตระบาดเยอะคือชีวิตกลุ่มนัดระบาดเยอะบังการวีกัดกู้อบานมาจอดกล้ากัดกู้ขอบรรดาเอาสติระบาดเยอะเงินเงินเงินรักเล่าใจเหมือนรุ่ยได้เรียงเยอะขนมการสมราชจัดดอกตั้มตรงเนี่ยอาจเพื่อเอาสติระบาดเนี่ยพลื้อสว่างบานบาดเนี่ยอาจเต้ารองจำอยู่บนพอดได้เนี่ยอาจเพื่อตัวบานดำใบสนับทานเลอไหวมวยบางจมหอตัวตัวเพียบแอ่แอด้านเนคลาบานปราลปรมีนบันทามตะเลอประเทศบอดนี่ได้ประย้อยกู้อ้อยตรองตรับสนับกรมประยับเลือนเปย์ขนงกาตัวเจ้ากุมนัดแตงนุได้ปุ้ยปีเอาไว้ได้เนบานดังบำใบไอกระซาปีเนพญากรมเวดำไลปรมีนอาศัยตะเลออารอมได้เนมีนอัมปีเนปราลอ้อยกรมได้จัดจือตะเลอปาตุพูดได้บันดาบอกไปเพียบงี้สรุลอสอบประเวียแต่เติงตะนังสถิติกรมประยับเปย์ขนงกาปัญญุลและคณะสมบัติในเนดตีได้เจอและตะพอลตั้งในประมูลเลยเนี่ยหรือตามการสังเกตระบบเนี่ยนู้ปีกรอยการปิดในการเบาสายคือกำรอนตั้มตรงนะประสันบ้าเนี่ยมันมีจมแนดดังประกอบประจีตั้งกระเทศะในอุติหอโดยจมนุตั้งในหรือประติกาปาริสัยเปี่ยสลาวเปี่ยโคสนาหนังเปี่ยตุ่มเนียมหนังเปี่ยตุ่มเนียมเซิงได้ปอนปองถวยการเกิดระบบเนี่ยจะประเทศนบบพระเอาตะเลกาสำหรับจัดเจียจมบองเปรวเลี้ยคือเจียมตะโยบายมุ่ยกระกาเป็นเจติกาเกิดคอมเทอร์โดยเจตัวอย่างมันแมนสัตว์ปูเตียงอ้อสไตเมียนปื้อตีมันแมนกรมพลกิมีเตียงอ้อสไตเทอร์อ้อยกับขวานุตีหายก็มันแมนสไตเมทเวียเตียงอ้อก็ตายปีลอยหนุดได้กรมสนามถาปรมิ้นเนตตัวบานปีดับบงบันเตจบันตุ้ยนอประเทศนบบทำไมนุตรำเต้าอ้อยสอบชี้ยืมมันต่อการอ่านสลับหนังสะสู่เมียนจราอันประสาเชียงในเยออุดในเยตักประสาเชียงในเยถักล้วนแจกจราบังกาเพียบอำนวดกาเมียนตุ่มนกจัดเหลือขลุ่นไอคือจีกาบังกาเราเมียนจุ่มเนื้อชื่อแจกทเวอเฮียนประท้อยประทานทเวอเยืองเฮียนทเวกาสมรจัดนังจุ่มรุ่นเยืองออยสมรจมันตามสักดาโนปลเพียบได้เยืองเมียนในอาจกาเปียขลุ่นระบบเนี่ยไปเพียบอำนวดบานบาดเนี่ยอาจรอเปิลได้เนี่ยกระถาเนี่ยจีระบอกกระด้างกระหายปีนัดเมลผู้โกลหรือพันใดปิดพบโลกเมียนมนุษย์ประมาณบุญก้าวรุ่นเนื้อหลุดถิบหนุกตาเมียนจุ่มนวลเนี่ยได้สกอลชุ่มเนื้อหรือเพียบอำนวดกึ่งเย็นหนึ่งเมียนดำไหลโตเชียงกาและเลียมในกาสร้างไซระบอกขลุ่นสร้างไซขลุ่นไอ
xua khuôn ảnh tờ ạ xanh đời sọc nà ai tọp xa nông đọc khuôn nẹ bàn tờ tùa xoá thả tệp cơ sò rò bọ nẹ cứ chìa rung vòn ở vầy đề kê xa xê nẹ cứ khám miên ở vầy bà xá ông pi rò bọ bà chìa mẹ chà vừa mộc bì lưu nẹ tì cầm chát phía xa rò bọ nẹ đài là ông nuốt lửa khuôn ảnh nâng ca lược đồng cao ngân khuôn ảnh cặp ai ốc tẹ cận đà là át thma này dùm nẹ dây tay bị ở vầy đài là ai xâm rạch bàn bọ nọ Pell đã nợ đợt tới tiết tới tui oi nẹ nỉ dây. Châm nay Pell oi miên tràn không cả sạp. Nẹ mình ai uất an bàn tì. Pell đã nẹ mình bàn nỉ dây. Pell nẹ đợt tới tui tui squal. Pi chay dùm nẹ rồi bọt nẹ. Công lẹ bốt phơi rung tùm. Nâng công bình dôl bì ở vây. Đã nẹ xâm rạch bàn. Kroan tay nỉ dây tha. O cùn. Công bình chánh. Pháp nẹ đợt tới để chùi nẹ. Sắc xa bì lẹ gần nẹ. Chả rời giá nẹ phía bánh bà sọp. Đã cú oi cửa rút. Nơi mà nụ đã thuê cho mũi nẹ. Thuê oi bà sao. Nếu chả rời giá mì giết. Rồi bọt nẹ. Tạm bài bọt đã thuê nẹ tiếng nút là bày là bàn. Bà dân ba nẹ mần toàn bằng khót không chật. Thật ta nẹ khai chương mần nút ạch bàn ca. Sạ xua mật rứ nẹ rốn ca nghe đại ai chục chật bàn. Rứ co xa màn chật cửa xa nâu xùm nù. Ta át tạ chật rạc mũi nà. Đại nẹ xin kết khơi nhịp nhóm. Đại ai rịp rõp đòi nẹ đã tẩy. Thái chí âm nút ở bọc nhóm. Bà thá chong bàn sô cơ tập hiệp. Cứ chế chùm ngư thông ngôn thông ngô bóng phót. Đã thuê ở chất ở bọc mần nút cái đau cơ hai mùa màu chỉ nịch. Tôi tui xa qua là bất mân sự cơ đọc bọc nè. Khi mình ở đây để chưa cùng học tế, khi nóng cá cắt khóm nằm bầy thuê ai lo bà sao. Cá bất vì chưa chạy ra giá ở bọc nè chứ nè. Chưa cùng học thông ngôn bọc nốt, cứ chưa chạy lưu nè đất tây nâng khuôn anh thà. Ất cho cựp cả lại tế xa. Bà sân bà kết đối chứ nè. Nè nâng khi mình bàn tôi tui là vầy lời. Cái đầu tay bì kà mình ác xâm ra chật bì bù. Phía bà rừng mòm Ất cho mình ai tôi tui là bàn lời. Ta nè ai riêng sâu ọt một ở bàn chân chi chiêng. Phép lo ọt cho phần ông khuôn ở rộng bọc nè bàn được tế. Bạn nè ai. Cú bần toàn mùi nâu chom cản đá này cả đá mùi sẵn lặng. Nâu chom cản đá cả lòn kháng xoay đã bịa. Phép rịch rìa chung phút sổ cực tập hiếp nì dùng. Nâu cả lòn kháng xảm sở xe bịa cả chư chắp chung phút sổ cực tập hiếp nì dùng. Ta ở phần này kháng nà kháng chiều. Mơ cả đá đã sở xe bịa thả rịch rìa chư chắp. Vì đầm lại chứ thầm mấy, vì số bộ lục thiếp này cả đặt thân này khang bị ở rưỡi rưỡi đầm bày bạc gọp thác vì mình mềm chứ thông bà đà. Còn cả chiếc viên phía bạc thoi bạc thang, phía ai cực cường bàn, rưu cả các bìa khuôn ai bàn. Sạ xua nẹ đại bạc cánh phía bạc chọc, nê nê bì cả chứ chạp nâng rưỡi rưỡi đại bộ kế miên bọt bì sao bì lại cả nạ chạy ra nhà tiếng nì. Sạ xua nẹ chất đất nâng nẹ. Thà phép ất cho rộng bọn nẹ, chỉ ất bộ dàng ná đo bộ kỳ. Tùm nẹ tùm nông, mật tập phép, chỉ mùi nẹ nâng rụm nẹ. Cầm năng tất tập phép bay nay chỉ vật rộng bọn nẹ. Đái nẹ sở lành, bọn tay, nẹ bởi người gần tay nộp bê kèo. Bị bố, nẹ bàn phía dìm dàng khăn. Tùm rộng tay xâm rạch bàn, bắt ách nha, nuông viên tổ lọc mở quất nhờ bàn. Thuơ sở thể tệ, nay sở mật tập phá rộng bọn nẹ. Cầm năng phép ọt chá. Ta nẹ xâm rạch bàn đo ná, chỉ chiên cá sọc xa đài. Đái nẹ bà ra chỉ, đòi phép ất cho. Phở ở vầy đẹp rây bsáy nâng phì phở. Công rịp chom phàn cả, công miên cả rùm băng tốp âm bí vỉa. Công viên đâm lại vì là tập hòn. Chong ở rõm tờ lơ, bê lại lâu nì. Nâng nâu còn lại nì, công rùm khan đọt át đất tờ cả. Nâng ở vầy đời nẹ ách, nâng xâm rạch bàn. Phở can dơ, cô đục hiếp đô chì cá, thơ đâm nào. Nẹ nâng mạnh ách xâm rạch bàn, nâng cô đáo nê phiếp ạch cho bàn tì. Vẫn tài, nẹ ách miên cầm nào đỏ chà mùi. Bà sân bà nẹ cất thả, ai thua bàn, nẹ ai thua bàn. Bà sân bà nẹ cất thả, mình ai thua bàn, bất chìa trầm trầu. Chiên viên ca nì dây bác luôn anh bì ở vầy chùm miền. Ở vầy đà nẹ miền khả nông chật ở bọc nẹ, cứ ở vầy đà nẹ bằng cao lao. Ở vầy đà nẹ cất, cứ ở vầy đà nẹ thật thuộc bàn. Hai ở vầy đà nẹ nì dây, cứ ở vầy đà nẹ nâng tâu chì giảng nụ. Nẹ ai chật xa cô nộp hiệp, đọc bố này lẹ cả nạ bác nhà ở bọc nẹ. Nâng bà đầy bạc, tao nâng cũng nứt, nâng ca nì dây để thua ở nẹ ăn thòi. Bạc nẹ ai. Chúng nuôi biệt thà khi nhóm nâng xạ là bóng thuở. Màu chỉ biệt thà khi nhóm nâng thuở. Biệt thà khi nhóm nâng xạ là bóng thuở. Miền này thà khi nhóm miền ở róm bằng khăn bằng khóm thuở càng nhìn đi. Bắn tay chỉ ca bật khi nhóm mình chọn thuở tệ. Bà xâm nuôi để chắp ra một biệt hai đầu vầy. Tách bóng phót để ai thuở bàn. Ủa tía ho bà đâu bị xâm nuôi hai đầu vầy. Bàn trên nẹ mình dùl sọp. Màu chỉ ta ở vầy để nẹ mình dùl sọp. Xin kết mơ thả ta cả nị dìa trong đai. Nâng ca này dây ác an mùi nà, ta chiếm khốn dùm nụ tìm bì nì. Lúc bằng bàn cho bìa của ta, ai thơ, trâu ta nâng trâu thử. Bìa tiếng này bằng cao ảnh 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 tăng tài nâng công bó đó nè. Ô tì hò, chúng nụ bìa thà, khốn nhóm cua ta bằng cao đùi ca dạ bát dục nì. Một chìa khốn nhóm chóng bằng vi ca dạ bát khốn nông dục nì. Bà ràm này dây được bìa bạc về đại bộ kê bó đo nâu chúng nuôi đó nè. Chúng nuôi ở ca chlao đã xoay bà bọt thà. Tì ở cốn khốn nhóm ai chặt chanh việc bàn.
ចាប់ផ្ដើមទទួលយកពាក្យសរសើរនឹងការអបអរសាទរសមសួនជំនួសឲ្យការប្រកែកតវ៉ាដែលអ្នកមិនសមនឹងទទួលពាក្យទាំងនោះនិយាយថាអរគុណអ្នកដរអាណៃនិងគ្មានអ្វីលើសនេះទេពេលដែលសួរថាអ្នកមានអារម្មណ៍យ៉ាងណាទោះបីជាមិនសមហេតុផលក៏ដោយគួរតែនិយាយថាប្រសើរណាស់ឬសប្បាយអស្ចារ្យមិនគ្រាន់តែប្រើពាក្យសុខទេឬអូខេប៉ុណ្ណោះបញ្ឈប់ការនិយាយរអ៊ូរទាំនិយាយឲ្យច្បាស់ច្បាស់នឹងមានជំនឿជឿជាក់ក្នុងចិត្តបើកឡើងនៅលទ្ធភាពអនាគតរបស់អ្នកដោយជំនួសពាក្យថាខ្ញុំមិនអាចធ្វើបានទេខ្ញុំមិនអាចធ្វើបានទេខ្ញុំនឹងមិនធ្វើដោយពាក្យខ្ញុំមិនប្រឹងប្រែងជានិច្ចរហូតដល់ឥឡូវនេះមិនត្រូវនិយាយពាក្យថាខ្ញុំនឹងខ្សោយល្ងង់ទៀបធាត់គ្មានបទពិសោធន៍ព្រួយបារម្ភណាស់មិនត្រូវនិយាយឬគិតខ្ញុំប្រហែលជាបរាជ័យហើយអ្នកអាចរៀននូវបទពិសោធន៍ថ្មីមួយដោយមិនចាំបាច់ធ្វើអ្វីប៉ុន្តែអ្នកនឹងមិនបរាជ័យឡើយបោកប្រាស់មនុស្សជុំវិញខ្លួនដូចជាការដុតផ្ទះរបស់ខ្លួនដើម្បីកំចាត់សត្វកណ្ដុរមួយក្បាលប៉ុណ្ណោះកុំប្រកាន់គំនិតច្រណែនឈ្នានីសជីវិតធ្វើឲ្យយើងខកបំណងមនុស្សខ្លះយើងមានក្តីសង្ឃឹមជាខ្លាំងតែធ្វើឲ្យយើងខកចិត្តខ្លះទៀតប្រឆាំងយើងដោយបំពានទ្រព្យសម្បត្តិអាចរលាយបាត់ក្នុងរយៈពេលមួយយប់ប៉ុណ្ណោះរាងកាយដ៏មាំមួនអាចបាក់បែកក្នុងមួយប្រព្រឹត្តភ្នែកជាទូទៅពេលដែលយើងជួបប្រទះសំណាងអាក្រក់គេមានការអន់ចិត្តជាខ្លាំងចោទថាមកពីអ្នកផ្សេងឬមកពីជីវិតហើយពួកគេចាត់វិធានការផ្សេងផ្សេងដើម្បីស្ដារនៅអ្វីដែលគេបាត់បង់ប៉ុន្តែអ្នកខ្លះព្រមទទួលយកវាសនារបស់ខ្លួនហើយរៀបចំជីវិតប្រកបដោយសុភមង្គលអ្នកអាចធ្វើឲ្យខ្លួនអ្នកចាក់ពីក្តីច្រណែនឈ្នានីសបានបាទអ្នកអាចត្រូវទទួលស្គាល់ថាការច្រណែនឈ្នានីសគឺធ្វើឲ្យអ្នកធ្លាក់ចុះនិងទាញអ្នកឲ្យថយក្រោយទោះបីជាអ្នកអាចទទួលបានមកវិញនៅអ្វីដែលអ្នកបាត់បង់ក៏ដោយអ្នកនឹងទទួលបានមកវិញនៅរបស់គ្មានតម្លៃប៉ុណ្ណោះប្រើប្រាស់ពេលវេលាដែលមានតម្លៃរបស់អ្នកជាជាងព្យាយាមបង្កើតវាកុំបណ្ដោយឲ្យគ្រោះអាក្រក់មានអំណាចក្នុងការដឹកនាំអ្នកត្រូវតែផ្ដោតទៅលើសិទ្ធិរបស់នឹងអ្វីដែលនឹងចូលមករកអ្នកដូច្នេះអ្នកត្រូវកំណត់ទិសដៅឲ្យបានខ្ពស់នៅក្នុងជីវិតរបស់អ្នកជួយអ្នកដតីឲ្យចេញផុតពីភាពអាក្រក់ទាំងនេះជំនះឲ្យបាននៃការភ័យខ្លាចខ្លះមិនធម្មតាទទួលយកចំណេះដឹងនិងទុកចោលពាក្យដែលមានន័យថាជាគេដំណើរទៅហើយជជែកជាមួយនឹងអ្នកដតីពីអ្វីដែលកើតឡើងចំពោះអ្នករាល់ពេលដែលអ្នកជជែកម្ដងត្រូវដាក់វិធានការបន្ថែមមួយគឺដកចេញនៅគំនុំពីសំឡេងរបស់អ្នកដូចនេះអ្នកនឹងទៅដល់ចំណុចដែលអ្នកអាចបញ្ចេញសំណើចដ៏ស្មោះត្រង់ចំពោះវាសនារបស់អ្នកសាក់សួរមនុស្សដែលអ្នកជឿជាក់នៅឧទាហរណ៍មួយនៃភាពមិនប្រក្រតីដែលគេសង្កេតឃើញនៅក្នុងអាការៈកិរិយារបស់អ្នកដែលជាលទ្ធផលបានមកពីអ្នកប្រកាន់យកការចរណែនឈ្នានីសពេលដែលអ្នកលុបបំបាត់អាការៈកិរិយាទាំងនោះចោលអ្នកអាចសូមយោបល់ពីគេនៅវិធីធ្វើយ៉ាងណាដើម្បីយកឈ្នះលើគំនិតនេះនៅកត់ក្នុងចិត្តនៅបញ្ហាទាំងនោះបន្ថយទំហំរូបភាពដែលធ្វើឲ្យវាចាក់ចេញឆ្ងាយពីអ្នកធ្វើវាអាចតូចទៅតូចទៅតាមដែលអាចធ្វើបានរាល់ពេលដែលអ្នកមានគំនិតឈ្នះនេះអ្នកត្រូវតែគិតថាវាមិនជួយអ្នកក្រៅតែពីការក្រៅក្រហាយប៉ុណ្ណោះនោះអ្នកនឹងមានអារម្មណ៍ល្អអត់ឱនអភ័យទោសឲ្យមនុស្សទាំងឡាយណាដែលធ្វើឲ្យអ្នកដើរខុសផ្លូវអ្នកកត់តែពីធ្វើជីវិតឲ្យល្អប៉ុណ្ណោះជាការស្រេចជំពូកទី2សំដែងថាខ្លួនមានអំណាចទោះជាបន់4000ដងក៏នឹងមិនធ្វើឲ្យត្រីពេញកន្ត្រក់របស់អ្នកដែរជោគជ័យក្នុងជីវិតមិនមែនមកពីទុកដាក់ដៃរបស់អ្នកនៅស្អាតទេប៉ុន្តែមកពីការប្រើដៃដ៏កខ្វក់នោះបានល្អសម្រាប់ឲ្យបានជោគជ័យនរណាក៏ដោយតែងចង់បានជោគជ័យទោះជាយើងទាំងអស់គ្នាមិនទទួលស្គាល់ពីនិយមន័យជោគជ័យក៏ដោយទោះជានិយមន័យរបស់អ្នកយ៉ាងណាក៏ដោយអ្នកអាចបង្ហាញពីផ្ោះតាងដើម្បីទទួលបានអ្វីដែលអ្នកចង់បានពីជីវិតបាទអ្នកអាចជំហានដំបូងឆ្ពោះទៅកាន់ជ័យជំនះគឺត្រូវប្រែក្លាយទាំងស្រុងកិច្ចការទាំងអស់ដែលមិនទាន់បានសម្រេចនៅឡើយសម្រេចចិត្តឲ្យបានច្បាស់លាស់អ្វីដែលអ្នកចង់បានទីណាដែលអ្នកប្រាថ្នាចង់បានបំផុតនៅក្នុងជីវិតអ្វីនឹងជាជោគជ័យដូចជាឃើញសំឡេងក្លិនអារម្មណ៍និងរសជាតិពេលដែលអ្នកទទួលបានវារៀបចំផែនទីយុទ្ធសាស្ត្ររបស់អ្នកដើម្បីជ័យជំនះអ្វីដែលអ្នកនឹងធ្វើនៅពេលណាជាមួយនរណាតើប្រើប្រាស់ល្បិចកលអ្វីដែលថ្មីធ្វើសកម្មភាពភ្លាមធ្វើវាឲ្យបានតាមរយៈតណ្ហាឬភាពងប់ងល់រក្សារាងកាយឲ្យបានមាំមួននិងប្រមូលថាមពលរបស់ខ្លួនក្នុងពេលដែលអ្នកអនុវត្តផែនការរបស់អ្នករំលឹកឡើងវិញអ្នកខ្លះដែលជួយឲ្យអ្នកទទួលជោគជ័យចំណាយពេល5នាទីក្នុងមួយថ្ងៃ
បង្កើតសមត្ថភាពរបស់អ្នកក្នុងការទំនាក់ទំនងជាមួយនឹងអ្នកដទៃជឿជាក់លើខ្លួនឯងនិងតស៊ូជានិច្ចលោកអាប្រាហាំលីនខនប្រាជ័យ8ដងមុននឹងលោកខ្ល้ายជាប្រធានាធិបតីអាមេរិកឆ្លើយតបទៅនឹងប្រតិកម្មដែលអ្នកទទួលបានពីការអនុវត្តផែនការរបស់អ្នករៀនសូត្រពីអ្វីដែលកើតឡើងក្នុងដំណាក់កាលនីមួយៗកែតម្រូវនិងទទួលបានជោគជ័យធ្វើត្រាប់តាមអ្នកដែលអាចសម្រេចបានគោលដៅរបស់គេធ្វើអ្វីដែលគេធ្វើនិយាយអ្វីដែលគេនិយាយនិងគិតអ្វីដែលគេគិតកុំខ្ចីខ្លាចការប្រាជ័យលោកអាប៊ីនិងលោកខនណែលមិនដែលភ័យខ្លាចប្រាជ័យហើយក៏មិនខ្លាចការទទួលជ័យជំនះដែរផ្ដល់សេវាកម្មឲ្យអ្នកដទៃឲ្យបានច្រើនជាងគេរំពឹងទុកជួយពួកគេដោយគ្មានគ្រោងទុកដូចជាក្រុមអ្នកប្រយុទ្ធទេពកោសលនិងការព្យាយាមរបស់អ្នកវិទ្យាសាស្ត្រនិងការប្រកាន់ភ្ជាប់នៅភាពស្មោះត្រង់ដែលស្វែងរកបានដោយត្រឹមត្រូវការធ្វើប្រហែសនៃផលប្រយោជន៍អ្នកនឹងសន្យាជាមួយនឹងខ្លួនរបស់អ្នកជាពិសេសសុខភាពនិងគ្មានសុភមង្គលទាល់តែសោះបើសុខភាពមិនល្អនោះរក្សាសុខភាពឲ្យបានល្អប្រសើរជានិច្ចសុខភាពល្អគឺជាបញ្ហាចម្បងធំបំផុតដែលត្រូវយកមកពិចារណាយ៉ាងផុសផុលនៅក្នុងសៀវភៅនេះអាយុឬឱកាសរបស់អ្នកមិនមែនជាបញ្ហាទេអ្នកអាចធ្វើឲ្យសុខភាពរបស់អ្នកល្អប្រសើរបានតាមមធ្យោបាយងាយខ្លះមួយចំនួនបាទអ្នកអាចកុំពិសារបារីទោះបីជាអ្នកខ្លះអាចកិច្ចផុតពីជំងឺមហារីកក៏ដោយក៏ពួកគេគង់តែជួបប្រទះជំងឺផ្សេងផ្សេងពីទម្លាប់ដ៏អាក្រក់នេះប្រសិនបើអ្នកពិសារជាតិស្រវឹងគួរពិសារដោយមានការទទួលខុសត្រូវប្រើប្រាស់ឲ្យបានខ្ពស់បំផុតពីគ្រោះថ្នាក់នានាជំងឺប្រចាំគ្រួសារនិងការធ្វើឲ្យខូចនៅប្រសិទ្ធភាពរបស់អ្នកកុំប្រើប្រាស់គ្រឿងញៀនសារជាតិដូចជាកូកាអ៊ីនអាចបំផ្លាញប្រព័ន្ធសរសៃឈាមរបស់បេះដូងបន្ថយកម្រិតការឆ្លងអេដស៍នឹងជំងឺកាមរោគផ្សេងដោយការមិនមានដៃគូច្រើនស្មោះត្រង់នឹងប្រើស្រោមអនាម័យពិនិត្យសុខភាពឲ្យបានម៉ត់ចត់រៀងរាល់2ឆ្នាំម្ដងមុននឹងអ្នកមានអាយុ40ឆ្នាំនឹងរាល់1ឆ្នាំម្ដងអាយុលើសពីនេះដាក់ខ្សែក្រវ៉ាត់ជានិច្ចរាល់ពេលដែលអ្នកបើកបរទទួលទានអាហារដែលមានតុល្យភាពល្អដល់សុខភាពរបស់អ្នក3ពេលក្នុងមួយថ្ងៃកាត់បន្ថយជាតិខ្លាញ់ត្រួតពិនិត្យសារធាតុកាល់ស្យូមញ៉ាំផ្លែឈើឲ្យបានច្រើនបន្លែនិងអាហារមិនធ្វើឲ្យធាត់ហាត់ប្រាណជាប្រចាំពីគ្រូយោបល់ជាមួយនឹងគ្រូពេទ្យមុននឹងចាប់ផ្ដើមហាត់អ្នកទទួលទានទឹកដែលមានពីវិភាគបាក់តេរីនិងសារធាតុសំណល់ចិត្តរបស់អ្នកអាចធ្វើឲ្យសុខភាពរបស់អ្នកល្អប្រសើរមានទំនាក់ទំនងល្អនិងមានសុទ្ធិនិយមជានិច្ចក្នុងជីវិតធ្វើឲ្យអ្នកមានសុខភាពល្អផងដែរសំណើចអាចជួយឲ្យសុខភាពល្អពេលណាក៏ដោយពេលដែលខ្ញុំគិតថាប្រញាប់ហាត់ប្រាណខ្ញុំតែងតែគេងមួយផ្លែទៀតរួចក៏ខកខានការធ្វើលំហាត់ប្រាណដោយត្រឹមត្រូវមានវិជ្ជាបញ្ជាណាពិសេសដោយគ្រូពេទ្យធ្វើឲ្យសុខភាពល្អស្វាហាប់និងជីវិតពោពេញទៅដោយផលិតភាពជាងការធ្វើលំហាត់ប្រាណនោះទេអ្នកអាចធ្វើឲ្យសម្រេចបានគោលដៅនេះដោយអ្នកផ្ទាល់បាទអ្នកអាចជាបឋមជួបជាមួយនឹងវិជ្ជាបណ្ឌិតរៀបចំគោលដៅលំហាត់ប្រាណឲ្យបានច្បាស់លាស់កុំធ្វើចិត្តឲ្យធុញទ្រាន់នឹងការហាត់ប្រាណធ្វើលំហាត់ប្រាណបែបញាក់3ដងក្នុងមួយសប្តាហ៍ចំនួន20នាទីគឺគ្រប់គ្រាន់សម្រាប់ឲ្យសុខភាពយើងរឹងមាំកុំរំពឹងថាបានផលភ្លាមៗដូចជាមុនអាគមគាថាសន្សំសន្សំកុំបំបោលសង្ឃឹមផ្លែផ្ការយៈពេលវែងកុំដាក់តនកម្មខ្លួនឯងដោយជឿលើទស្សនវិជ្ជាថាគ្មានការជឿចាប់គ្មានផលប្រយោជន៍ដឹងឲ្យច្បាស់ពីខ្លួនប្រាណរបស់អ្នកកុំប្រើប្រាស់វាហួសដែនកំណត់ដើរញាប់ញ័រប្រមាណ2គីឡូម៉ែត្រក្នុងមួយថ្ងៃក្រោយអាហារពេលល្ងាចដើរចុះមកលេងមិត្តរួមការងារប្រសើរជាងប្រើទូរស័ព្ទចតរថយន្តកន្លែងដែលឆ្ងាយតែមានសុវត្ថិភាពព្យាយាមប្រើចន្ទាឡើងជាងចន្ទាយន្តមុននឹងទិញឧបករណ៍ហាត់ប្រាណដែលមានតម្លៃថ្លៃត្រូវប្រាជ្ញាចិត្តយកមកអនុវត្តប៉ិនប្រកបស្វែងរកឧបករណ៍ហាត់ប្រាណនានាដែលមានប្រយោជន៍ដូចជាឧបករណ៍ធាក់កង់បន្ថយទម្ងន់ឡាក់ជ្រើសរើសរបៀបហាត់ប្រាណណាដែលអ្នកចូលចិត្តងើបធ្វើដែលអ្នកអនុវត្តជាប្រចាំត្រូវចំណាយពេលរយៈពេល2ទៅ5នាទីដើម្បីកម្ដៅសាច់ដុំនិងប្រព័ន្ធសរសៃបេះដូងមុននឹងហាត់ប្រាណអាយុកាន់តែចាស់កាន់តែត្រូវការខ្លាំងឡើងនៅការធ្វើលំហាត់ប្រាណបែបញាក់ឲ្យបានទៀងទាត់លំហាត់ប្រាណនៅនឹងកន្លែងនឹងត្រូវគិតថាទម្ងន់របស់អ្នកឲ្យទ្រាំទ្របាននឹងជួយឲ្យឆ្អឹងរបស់អ្នករឹងមាំពេលដែលអ្នកធ្វើលំហាត់ប្រាណបែបញាក់ត្រូវរក្សាអត្រាបេះដូងរបស់អ្នកពី60ទៅ 80% នៃអត្រារំពឹងទុកអតិបរមារបស់វាសម្រាប់អាយុរបស់អ្នកបញ្ឈប់លំហាត់ប្រាណដែលអ្នកប្រើសកម្មភាពខ្លាំងនៅពេលដែលអ្នកមិនស្រួលខ្លួនធម្មពលប្រៀបដូចជាក្របពូជនៃស្បៃខ្មៅដែលអាចរំលើងភ្នំបង្កើនធម្មពលរបស់អ្នកកត្តាដែលកំណត់ដល់មុតមមបំផុតមួយក
្នុងចំណោមកត្តាជាច្រើនគឺពេលដែលអ្នកធ្វើការងារដើម្បីជីវិតល្អប្រសើរនោះគឺជាកម្រិតធម៌ពលរបស់អ្នកអ្នកអាចបន្ថយពេលវេលាដែលអ្នកមានអារម្មណ៍នឿយហត់បំផុតដើម្បីសម្រេចគោលបំណងរបស់អ្នកបាទអ្នកអាចកំណត់ពេលសម្រាកលេងសើចក្នុងការងារប្រចាំថ្ងៃរបស់អ្នកស្ដាប់ចម្រៀងដែលអ្នកចូលចិត្តគម្រោងការសប្បាយរីករាយប្រចាំសប្តាហ៍ឬរាល់ពេលរសៀលបើមើលត្រួសត្រាសៀវភៅបង្ហាញម៉ូដដែលអ្នកចូលចិត្តកឹតស្រមើស្រមៃពីវិស្មកាលបន្ទាប់របស់អ្នកលេងជាមួយតុក្កតាទូរស័ព្ទទៅលេងមិត្តភ័ក្តិចិត្តដិតនិងធ្វើអ្វីដែលអ្នកចូលចិត្តធ្វើញ៉ាំអាហារថ្ងៃត្រង់បន្តិចបន្តួចដែលពោពេញទៅដោយប្រូតេអ៊ីនដើម្បីប្រកបថាធម៌ពលគ្រប់គ្រាន់នៅពេលរសៀលញ៉ាំទឹកឲ្យបានច្រើនយ៉ាងហោចណាស់8កែវក្នុងមួយថ្ងៃបំពេញឲ្យបានបរិបូរនៅរបបអាហាររបស់អ្នកដោយញ៉ាំក្របធញ្ញជាតិផ្លែឈើស្រស់និងបន្លែសើចឲ្យបានច្រើនសើចឲ្យអស់ពីពោះពីពុងដើម្បីជំរុញការបញ្ចេញសារធាតុគីមីនៅក្នុងខួរក្បាលដើម្បីបង្កើនសុខុមាលភាពធ្វើលំហាត់ប្រាណបែបប្រហាសយ៉ាងតិច3ដងក្នុងមួយសប្តាហ៍មួយដង20នាទីត្រូវប្រកាសថាអ្នកបានដកដង្ហើមវែងៗគ្រប់គ្រាន់រាល់ថ្ងៃដើម្បីបានអុកស៊ីសែនបរិបូរក្នុងឈាមរបស់អ្នក2ឬ4ដងក្នុងមួយថ្ងៃត្រូវតែដកដង្ហើមវែងៗ8ដងនិងដកដង្ហើមវែងបំផុតតាមដែលអ្នកអាចធ្វើបានប្រសិនជាឃើញថាកម្រិតធម៌ពលរបស់អ្នកមានភាពប្រសើរឡើងគួរធ្វើបន្តទៅទៀតប្រសិនបើអ្នកមានការនឿយហត់នៅពេលរសៀលគួរដេកយកកម្លាំងបន្តិចរៀបចំដំណេករបស់អ្នកឲ្យបានសមស្របអ្នកត្រូវដឹងថាអ្នកអាចងើបពីដំណេកបានដំណាលនឹងនាឡិការោរបស់អ្នកកុំធ្វើជីវិតរបស់អ្នកឲ្យតឹងតែងពេកអ្នកនឹងមិនធ្វើឲ្យជីវិតរបស់អ្នកស្រស់ស្រាយឡើយសម្រាប់លំហែជីវិតគឺជាជំហានដល់ប្រញាប់ប្រញាប់តក្រហល់និងស្មុគស្មាញនៅជាមួយអ្នកជារៀងរាល់ថ្ងៃពេលដែលអ្នកមានឱកាសអ្នកត្រូវតែសម្រាកឲ្យបានច្រើនទាំងរាងកាយនិងចិត្តអ្នកអាចរៀនពីរបៀបលំហែបានបាទអ្នកអាចជួយចាត់នឹងសៀវភៅល្អល្អជួនកាលកសែតវីដេអូរឿងកំប្លែងកំប្លែងឬរឿងដែលអ្នកជក់ចិត្តមកមើលมันកំណត់ពីការចូលចាត់កំសាន្តការប្រម៉ាយប្រមូលវត្ថុនានាធ្វើអ្វីមួយដែលអ្នកប៉ិនប្រសប់និងសិក្សាពីមុខវិជ្ជាដែលអ្នកចូលចិត្តគឺកន្លឹះដែលអាចធ្វើឲ្យអ្នកបំភ្លេចទុកព្រួយបានរៀនពីរបៀបនិងស្រមោលស្រមៃលេងជាមួយចិត្តរបស់អ្នកសម័យពីស្ថានភាពដែលអ្នកចង់កើតមានគិតថាថ្ងៃណាក៏ជាថ្ងៃវិសមកាលរបស់អ្នកគឺជាផ្នែកដ៏សំខាន់របស់អ្នកពេលដែលអ្នកចូលការិយាល័យធ្វើការងារចូលអ្នកនិយាយនឹងខ្លួនអ្នកថាគ្មាននរណាម្នាក់ធ្វើឲ្យខូចអារម្មណ៍ដ៏ល្អរបស់អ្នកបានឡើយយ៉ាងហោចណាស់មួយសប្តាហ៍ធ្វើឲ្យអារម្មណ៍របស់អ្នកល្អជានិច្ចតាមដែលអ្នកអាចធ្វើទៅបានកុំធ្វើផែនការងារឲ្យជន់ជាមួយនឹងផែនការលំហែកាយរបស់អ្នកធ្វើអ្វីដែលនាំឲ្យសប្បាយរីករាយមុនដែលបានគិតឃើញចំណាយពេលជាមួយកូនកូនឲ្យបានច្រើនឲ្យពួកគេបង្រៀនអ្នកលេងល្បែងជាថ្មីម្ដងទៀតកំណត់ពេលដល់ឡាយសម្រាប់អ្នកមួយម៉ោងក្នុងមួយថ្ងៃរាល់ការងារដែលអ្នកត្រូវធ្វើក្នុងពេលនេះចំណាយពេលនៅតែឯងឬជាមួយអ្នកស្រឡាញ់ឬមិត្តសម្លាញ់ដែលអាចជួយអ្នកពីទុក្ខកង្វល់បាននិយាយថាខ្ញុំសុំទោសនៅពេលដែលអ្នកធ្វើឲ្យពួកគេឈឺចាប់ហើយព្រមទទួលកំហុសនៅពេលដែលអ្នកធ្វើខុសធ្វើសមាធិដោយតាំងចិត្តឲ្យបានស្ងៀមស្ងាត់ដែលជួយឲ្យអ្នកអាចរងាប់ទុកបានមនុស្សស្លាប់រាល់ថ្ងៃប៉ុន្តែរស់ឡើងវិញនៅពេលព្រឹកធំជាងមុនប្រសើរជាងមុននិងឆ្លាតវៃជាងមុនមានជ័យជំនះលើការសម្រាកមិនលក់នៅពេលព្រឹកការដែលល្អប្រសើរបំផុតគឺងើបពីដំណេកដោយភាពស្រស់ស្រាយប្រសើរជាងឬសម្លេងដកដង្ហើមធំព្រោះអ្នកមិនអាចគេងលក់ស្រួលពីយប់មិញការទទួលទានដំណេកមិនគ្រប់គ្រាន់អាចនាំទៅដល់ផលវិបាកធ្ងន់ធ្ងរដូចជាចិត្តស្រាលឆាប់ខឹងអស់កម្លាំងថប់ល្ហាយនឹងងាយទទួលរងនៅជំងឺដង្កាត់នានាជំងឺពីឈឺក្បាលទៅជាជំងឺផ្លូវចិត្តដោយគេឯងជាមធ្យមអ្នកអាចលងលក់ក្នុងរយៈពេល5ទៅ10នាទីបាទអ្នកអាចត្រួតពិនិត្យរបបអាហាររបស់អ្នកដោយប្រកាសប្រជាថាអ្នកមិនទទួលទានអាហារណាដែលមានជីវជាតិកាហ្វេអ៊ីនច្រើន2ឬ3ម៉ោងមុនពេលអ្នកចូលគេងកាត់បន្ថយការធ្វើសកម្មភាពលឿនលឿនយ៉ាងហោចណាស់1ម៉ោងមុននឹងចូលនន្ទ្រាបដិសេធការចូលរួមការពិភាក្សានៅបញ្ហានានាក្នុងការជំរុញឲ្យចិត្តគិតនៅនាទីចុងក្រោយដែលអ្នកបំរុងចូលនន្ទ្រាកុំទស្សនាព័ត៌មានមុនអ្នកចូលគេងយកសៀវភៅដែលជារឿងស្ងប់ស្ងៀមនិងអ្នកពេញចិត្តទៅតាមពេលអ្នកចូលគេងចាប់ផ្ដើមពីទំព័រដើមនិងអានដែលយកខ្នងធ្វើជាគូតចាក់ចម្រៀងដែលធ្វើឲ្យអ្នកធូរស្រាលក្នុងអារម្មណ៍នៅក្បាលដំណេករបស់អ្នកបទទាំងនោះធ្វើឲ្យអ្នកមានអារម្មណ៍លំហែដែលអាចបំពេអអ្នកលក់បាននឹករករឿងរ៉ាវដែលធ្វើឲ្យអ្នកសប្បាយរីករាយនិងចោះចិត្តដែលគិតស្រមើស្រមៃដល់រឿងទាំងនេះពេលដែលអ្នកបាត់ភ្លើងផងយករឿងណាដែលធ្លាប់ធ្វើឲ្យអ្នកគិតទៅដល់ងាយលក់
កុំគិតពីការចូលដំណេកផ្ដោតទៅលើភាពកក់ក្ដៅនិងផាសុកភាពរបស់អ្នកអាចទទួលបានក្នុងដំណេករបស់អ្នកពេលដែលអ្នកចូលដំណេកកន្លះម៉ោងហើយនៅតែគេមានលក់ទៀតងើបឡើងហើយធ្វើអ្វីដែលអាចធ្វើឲ្យអ្នកមានអារម្មណ៍ធូរស្រាលបន្ទាប់មកចូលគេងសាជាថ្មីដោយអារម្មណ៍ស្រស់ថ្លាប្រសិនបើអ្នកមានបញ្ហាគេងមិនលក់ធ្ងន់ធ្ងរអ្នកត្រូវតែណាត់ជាមួយនឹងគ្រូពេទ្យដើម្បីពិគ្រោះយោបល់មនុស្សយើងមិនចេះព្រួយបារម្ភមិនមែនបើមិនដែលទទួលការជួយចាប់បន្ថយភាពតានតឹងរបស់អ្នកយើងរស់នៅក្នុងជីវិតជ្រាំដែលមិនគួរឲ្យជឿធ្វើឲ្យធ្វើទៀតធ្វើដដែលដដែលអ្នកអាចឈ្នះលើភាពតានតឹងមុននឹងវាយកឈ្នះអ្នកបាទអ្នកអាចប្រកាន់យកការលំហែនានាដូចជាកន្លែងកំសាន្តមានលបែងគ្រប់មុខការឡើងភ្នំជិះស្គីនិងការលេងជានិចស្វែងរកការកំសាន្តណាដែលជាលំហាត់ប្រាណនិងធ្វើឲ្យអ្នកធូរស្រាលក្នុងអារម្មណ៍ឧទាហរណ៍លេងភ្លេងអានសៀវភៅគូគំនូរនិងធ្វើអ្វីដែលជាចំណូលចិត្តកំណត់ពេលវេលា3ម៉ោងក្នុងមួយសប្តាហ៍ដើរកំសាន្តសារមន្ទីរបណ្ណាល័យឬកន្លែងប្រវត្តិសាស្ត្រតុបតែងការិយាល័យរបស់អ្នកជាថ្មីលាបជញ្ជាំងពណ៌ខៀវខ្ចីដាក់ចង្កៀងលើតុរបស់អ្នកដើម្បីងាយស្រួលអានដាក់រុក្ខជាតិពណ៌បៃតងខ្លះដើម្បីការមើលទៅគួរឲ្យរីករាយនិងយករបស់ពីផ្ទះខ្លះៗដើម្បីជាគ្រឿងលម្អផ្ទាល់ខ្លួនឈប់សម្រាករយៈពេលខ្លីឲ្យបានញឹកញាប់ដកដង្ហើមចូលយឺតយឺតនិងវែងវែង5នាទីនិងផឹកទឹកមួយកែវរាល់ពេលដែលឈប់សម្រាកម្ដងម្ដងត្រូវមានពេលវិស្មកាលតែងសិភៅឬកាសែតដែលបង្ហាញពីបច្ចេកទេសបន្ធូរភាពតានតឹងនិងធ្វើដំណកដង្ហើមលំហាត់ប្រាណរកមួយណាដែលមានប្រយោជន៍ចំពោះអ្នកប្រើប្រាស់អាហារដែលមានជីវជាតិល្អដល់សុខភាពធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់និងរៀបចំដំណេកឲ្យបានសមស្របមុននឹងទិញរបស់ដែលជាជំនួយដល់ការងារដូចជាកុំព្យូទ័រត្រូវប្រកាសថាវាអាចជួយឲ្យជីវិតរបស់អ្នកល្អប្រសើរជាងមុននិងមិនបង្កបញ្ហាដល់ជីវិតអ្នករាល់ថ្ងៃប្រសិនជាអ្នកមិនដឹងថាតើអ្នកត្រូវទៅណាអ្នកអាចទៅកន្លែងណាផ្សេងក៏បានសម្រាប់ឲ្យបានគោលដៅរបស់ខ្លួនការកំណត់បានគោលដៅរបស់ខ្លួនធ្វើឲ្យយើងមានក្តីសង្ឃឹមទៅអនាគតដ៏ភ្លឺស្វាងសម្រាប់បានគោលដៅទាំងនេះផ្ដល់ឲ្យយើងនូវអារម្មណ៍សប្បាយរីករាយនិងជោគជ័យអ្នកអាចកំណត់និងសម្រេចគោលដៅសម្រាប់អភិវឌ្ឍខ្លួនរបស់អ្នកបាទអ្នកអាចបង្កើតគោលដៅដែលមានលក្ខណៈប្រកួតប្រជែងនិងអាចសម្រេចគោលបំណងរបស់អ្នកបានប៉ុន្តែមិនត្រូវធ្វើឲ្យរាំងស្ទះដល់ខ្លួនរបស់អ្នកដោយការបង្កើតគោលដៅដែលអ្នកមិនអាចសម្រេចបានកំណត់គោលដៅរបស់អ្នក3ប៉ុណ្ណោះក្នុងពេលតែមួយគោលដៅត្រូវឆ្លើយនឹងសំណួរតើខ្ញុំអាចផ្តល់ប្រយោជន៍អ្វីដល់អ្នកដែលខ្ញុំបម្រើឧទាហរណ៍អតិថិជនដល់អ្នកដែលបម្រើខ្ញុំឧទាហរណ៍នយោជិតនិងដល់ខ្លួនខ្ញុំផ្ទាល់សរសេរគោលដៅរបស់អ្នកទុកដាក់ក្នុងសៀវភៅប្រចាំថ្ងៃរបស់អ្នកឬតាំងវាកន្លែងណាដែលអ្នកងាយមើលឃើញជាញឹកញាប់គំនិតរបស់គោលដៅគឺជាបំណងប្រាថ្នាគោលដៅដែលបានសរសេរទុកជាការបញ្ញាធ្វើគោលដៅអ្នកឲ្យពិសេសដោយជំរុញអ្នកឲ្យបង្កើតជំហានបន្ថែមចាំបាច់សម្រាប់គោលដៅរបស់ខ្លួនជំនួសពាក្យត្រឡប់ទៅសាលារៀនវិញដោយពាក្យទៅចោះឈ្មោះចូលរៀននៅសាលាពាណិជ្ជកម្មក្បែរស្រុកភូមិអ្នករៀបចំកម្មវិធីសម្រាប់ជំហាននីមួយៗដោយចាំបាច់របស់អ្នកដើម្បីសម្រាប់បានគោលដៅដាក់គោលដៅទាំងនោះទៅជាការអនុវត្តជាក់ស្ដែងធ្វើឲ្យមើលឃើញនូវគោលដៅរបស់អ្នកបានសម្រាប់នីមួយៗមើលឬហាត់ស្ទាបនិងភ្លុះអ្វីដែលបានទទួលនោះប្រកាសជាចំហនូវគោលដៅរបស់អ្នកបង្រៀនពួកគេស្គាល់ពីសារៈសំខាន់នៃការខំប្រឹងប្រែងនិងមិនផ្ដោតខ្លាំងទៅលើលទ្ធផលទេមិនលើកទឹកចិត្តពួកគេពីភាពស្មើគ្នានៃការលើកសរសើរខ្លួនឯងជាមួយនឹងកម្រិតយល់ដឹងរបស់គេទេអបអរឬលើកសរសើរពីបានរាយការណ៍ល្អល្អដែលគេទទួលបានប៉ុន្តែកុំអួតពីគេកុំចោះឈ្មោះពួកគេឲ្យចូលរៀននៅថ្នាក់បឋមសិក្សាមុនអាយុដែលចាំបាច់ត្រូវចូលរៀនកុំឲ្យចូលរៀនមុនអាយុត្រូវចូលរៀនក្មេងឆ្លាតជារឿយៗគឺជាអ្នកទុនខ្សោយក្នុងសង្គមទៅលេងជាមួយគ្រូពិភាក្សាពីកម្មវិធីសិក្សាបង្ហាញពីការលើកសរសើររបស់អ្នកដល់គ្រូសួរថាតើអ្នកអាចជួយបានដោយម្តេចខ្លះប៉ុន្តែកុំតាំងខ្លួនជារៀមច្បងពួកគេគាំទ្រគ្រូលើកសរសើរពួកគេពីការបង្រៀនកូនរបស់អ្នកចំពោះទី3ប្រសិទ្ធភាពនៃការធ្វើទំនាក់ទំនងប្រសិនបើអ្នកនិយាយអាចកាត់លឿនបំផុត2ដងមុននឹងអ្នកនិយាយនិយាយលឿនបំផុតម្ដងអ្នកនិយាយនិយាយតិច2ដងជាការប្រសើរជាងគតិបណ្ឌិតគឺជារង្វាន់ដែលអ្នកទទួលបានក្នុងជីវិតរបស់អ្នកពីការស្ដាប់ពេលដែលអ្នកចង់ជជែកស្ដាប់ដោយយកចិត្តទុកដាក់អ្នកទាំងអស់គ្នានៅក្នុងជីវិតរបស់អ្នកត្រូវការឲ្យអ្នកចាប់អារម្មណ៍ខ្លាំងទៅលើគេគិតគូរខ្លាំងពីគេនិងការស្ដាប់យកចិត្តទុកដាក់ស្ដាប់ខ្លាំងលើគេអ្នកអាចយល់ពីគេបានច្បាស់
ឲ្យធ្វើឲ្យគេមានអារម្មណ៍ល្អប្រសើរដែលអ្នកគ្រាន់តែជាអ្នកស្ដាប់ដ៏ល្អប៉ុណ្ណោះបាទអ្នកអាចកំណត់គោលការណ៍ផ្ទាល់ខ្លួនដើម្បីខ្លាយជាអ្នកស្ដាប់ដ៏ល្អម្នាក់មិនទទួលបានអ្វីក៏ហីចោះអត់ធន់ដោយបើកចំហរាល់គំនិតដែលអ្នកបានឮទប់ភ្លើងកំហឹងរបស់អ្នកកុំផ្ទាល់អ្នកនិយាយនិងកុំកាត់ដោយធ្វើការសន្និដ្ឋាននៅអ្វីដែលគេកំពុងនិយាយរហូតដល់គេនិយាយចប់សិនទើបកាត់បានប្រុងប្រៀបស្ដាប់ដោយយកចិត្តទុកដាក់ជាមុនដល់អ្នកនិយាយបាត់មាត់និយាយតែបំផុតខំមាត់សង្កត់ចិត្តប្រាប់ខ្លួនឯងថាខ្ញុំនឹងធ្វើឲ្យម្នាក់នោះទទេរាល់អារម្មណ៍គំនិតនិងយោបល់លើប្រធានបទនេះមុននឹងបង្ហាញពីគំនិតរបស់ខ្ញុំស្ដាប់ឲ្យដឹងពីសាច់រឿងប្រសើរជាងការធ្វើសន្និដ្ឋានបើមិនអញ្ចឹងទេនឹងធ្វើការឆ្លោះឆ្លួយដែលជាប្រភេទនៃការនិយាយច្រើនក្រឡេកមើលកាលវិភាគរបស់អ្នកនិយាយនឹងស្ដាប់ឲ្យបានសូរសំឡេងដោយចាប់យកនៃពាក្យនីមួយៗដែលគេបាននិយាយផ្ដល់ឲ្យអ្នកនិយាយនៅកែវភ្នែកមុតមមនិងកាយវិការអាកប្បកិរិយាយ៉ាងយកចិត្តទុកដាក់ផ្ដោតលើខ្លឹមសាររបស់អ្នកនិយាយសង្ខេបក្នុងអ្វីដែលគេនិយាយក្នុងចិត្តថ្លឹងថ្លែងហេតុផលនិងសាកសួរបញ្ជាក់ពីអ្វីមិនច្បាស់ពេលដែលស្ដាប់គេនិយាយគួរកាន់ខ្មៅដៃជាជំនួយដោយច្របាច់នឹងមេដៃរបស់អ្នកលើជាប់លុបកុំកាត់សម្ដីអ្នកនិយាយរង់ចាំរហូតដល់គេនិយាយចប់សិនបន្ទាប់មកឲ្យខ្មៅដៃទៅគេសម្រាប់ប្រើពេលដែលអ្នកឯងនិយាយប្រសិនបើជារាល់អំណាចនិងទេពកោសលរបស់ខ្ញុំត្រូវបានបាត់បង់ពីខ្ញុំដោយហេតុមិនអាចបញ្យល់បានបើខ្ញុំមានមធ្យោបាយរបស់ខ្ញុំដើម្បីរក្សាវានោះខ្ញុំនឹងមិនអល់ឯងស្នើសុំឲ្យអនុញ្ញាតរក្សាទុកអំណាចនៃការនិយាយហើយខ្ញុំនឹងប្រមូលវាយ៉ាងប្រញាប់មកវិញទាំងអស់ការនិយាយដោយមានអត្តពលអ្នកនិយាយមួយចំនួនបញ្យលឲ្យយកចិត្តទុកដាក់ពួកគេធ្វើឲ្យមានជំនឿចិត្តមានអំណាចនិងកិត្តិយសការនិយាយស្ដីរបស់ពួកគេមិនមែនជាគុណភាពរបស់ខ្លួនគេទេដែលអ្នកស្ដាប់ភាគច្រើនទុកឲ្យគេអស់ថាមពលនៅគំនិតរបស់គេតើអ្នកអាចកំចាត់ចោលការសន្ទនាប្រយោគគ្មានប្រយោជន៍ដែរឬទេបាទអ្នកអាចកុំផ្ដល់តម្លៃទាបដល់គំនិតរបស់អ្នកមុននឹងអ្នកបង្ហាញទៅគេទោះជាអ្នកមិនបានគិតពីគំនិតទាំងនោះមកចោតក៏ដោយប៉ុន្តែអ្នកត្រូវតែកុំបន្ទាបតម្លៃខ្លួនឯងមុននឹងអ្នកបញ្ចេញយោបល់ទោះបីជាអ្នកមិនមែនជាជំនាញការលើការងារនេះក៏ដោយកុំកំណត់គុណភាពអត្ថបទរបស់ខ្លួនអន់ខ្សោយឲ្យសោះកុំនិយាយថាម្ដងមកកាលខ្សោយប៉ុន្តែមិនមែនជានិច្ចកាលទេជាការពិតណាស់មិនចាំបាច់សុំការអនុញ្ញាតទេក្នុងការបញ្ចេញមតិខ្ញុំអព្យាស្រ័យតើខ្ញុំអាចសុំការអនុញ្ញាតនិយាយបញ្ហានេះបានទេកុំកែតម្រូវនិយាយឡើងវិញបកស្រាយអ្វីដែលមិនសូវសំខាន់និយាយពីគំនិតរបស់អ្នកតែម្ដងដែលផ្ទាល់នឹងសង្ខេបកុំភ្ជាប់សំណួរផ្ទាល់នៅចុងសេចក្តីថ្លែងការណ៍របស់អ្នកនេះជាគំនិតដ៏សំខាន់បំផុតមែនទេកុំនិយាយមើលងាយបន្ថោកអ្នកស្ដាប់របស់អ្នកនិងកុំប្រើពាក្យនេះដើម្បីឲ្យអ្នកអាចយល់បានជៀសវាងការនិយាយបែបអ្នកស្រុកអ្នកនឹងមិនធ្វើឲ្យមានការរំភើបចិត្តដល់អ្នកស្ដាប់ទេដោយគេថាអ្នកអាចដឹកសេះទៅដល់មាត់ស្ទឹងប៉ុន្តែមិនអាចបង្ខំសេះឲ្យផឹកទឹកបានទេប្រើតែពាក្យណាវិជ្ជមានធ្វើការប្រោពីខ្ញុំមិនយល់ទាល់តែសោះក្នុងការជួយអ្នកមកជាខ្ញុំរីករាយណាស់ក្នុងការជួយអ្នកប្រើពាក្យលោកអ្នកឲ្យបាន3ដងរាល់ពេលដែលអ្នកប្រើពាក្យថាខ្ញុំធ្វើសកម្មភាពឲ្យដូចទ្រឹស្ដីហើយទ្រឹស្ដីឲ្យដូចសកម្មភាពផ្ញើសារដែលមិនមែនជាលេលាអសរយ៉ាងតិចបំផុត 10% ផលប៉ះពាល់ពីសម្ដីរបស់អ្នកគឺដោយសារការបញ្ចេញវាក្យសព្ទរបស់អ្នកច្រើនបំផុត 40% នៃការសម្រេចដោយវោហារសូរសំឡេងការផ្លាស់ប្ដូរពាក្យការសង្កត់សំឡេងការបង្កើតសូរស័ព្ទចង្វាក់វោលោមអត្រាច្រើនជាង 50% បានមកពីភាសាកាយវិការរបស់អ្នកភ្នែកមុខកាយសក់កាយវិការឥរិយាបថភាពរស់រាយសម្លៀកបំពាក់និងការប្រើប្រាស់ទីកន្លែងតើអ្នកអាចសម្រេចបាន 90% ដែរឬទេបាទអ្នកអាចសិក្សាពីការបញ្ចេញកាយវិការរបស់អ្នកដតីកំណត់គោលដៅពីអត្តពលរបស់គេពិនិត្យប្រតិកម្មលើការបញ្ចេញសម្លេងនិងភាសាកាយវិការរបស់អ្នកឲ្យនរណាម្នាក់សង្កេតពិនិត្យអ្នកពេលប្រជុំកត់ត្រានៅសូរសម្លេងរបស់អ្នកធ្វើកាយវិការដែលខ្លួនឯងដោយបត់បង្ហាញមើលឲ្យចំភ្នែកមនុស្សពេលដែលអ្នកនិយាយជាមួយនិងពេលដែលគេនិយាយរកអ្នកសំអិតសំអាងខ្លួនអ្នកដោយយកចិត្តទុកដាក់នៅពេលព្រឹកព្រលឹមមនុស្សភាគច្រើនវាតម្លៃអ្នកដោយសម្បកខាងក្រៅរបស់អ្នកស្លៀកពាក់សមរម្យដើម្បីជួបអ្នកដែលសំខាន់គួរឲ្យគោរពកាយវិការខាងក្រៅនិងគុណភាពនៃការតុបតែងកាយរបស់អ្នកអាចល្អប្រសើរទន្ទឹមគ្នាកាយលម្អឥរិយាបថរបស់អ្នកលើកឆ្អឹងដងកំបិតរបស់អ្នកឲ្យឡើង1អ៊ីងកុំចង្អុលម្រាមដៃទៅអ្នកដទៃប្រយ័ត្នប្រយែងកាយវិការដែលគេទាំងឡាយមិនចូលចិត្ត
จับได้โดยสภาพมันแบนจับได้โดยเสียสติตีปราบปีการเงียบไว้จมีนแต่เนี่ยกำปองกำนัดขนมชีวิตนั่งการเงียบระบาดเนี่ยตาการยาไล่ระบาดเนี่ยรอหรือตีลานระบาดเนี่ยสาเตตามีนจำนับอารมณ์เอาไว้บ้านเนี่ยเดตีโจเดินพิเศษระบาดเนี่ยการบรรจงการวิการบางแห่งที่อารมณ์ขังขนมนั่งกำนัดปีอารมณ์เนื้อขังขนมระบาดเนี่ยสมัติเพียบขนมการเนี่ยเย้ทเวอร์เอาเมียนเพียบขอกนี่ทเวอร์เอาเมนูมาเนี่ยเมียนเล็กมงมอดกายวิกาเนื้อมกตุสในจุดชนให้บรอดได้อ่านเยอะๆไอเกตตัวเยอะบานคือจินตจิกาพอดอนเอาเกตอยู่ได้สรอปตันเอาไว้ได้ปัจจัยดำเนากาบานในเยียดอยโวฮาก็สอบเนี่ยโวฮาเราปันประสบเนี่ยคือมันแมนชื่อมนุษย์ได้จ้องจำเอาไว้จ้องในเยียตีปันท้ายในเยียปีเอาไว้ได้หนึ่งจำปันหนอมนุษย์ประเภทนี้คือจีเนวโวฮาได้เนี่ยเย้ได้เป็นจังอารมณ์สำเร็จชุบ้าหลวนังยางปันประสอบเนี่ยอาจเรียนโวฮาก็สอนอีกบาทบาทเนี่ยอาจปราอ้อยจอมเปิลซ้ำสรอบดอสร้างเปียลอ้อละอ้อดำไปบันไทม์อ้อยกลุ่มนัดระบาดเนี่ยการแต่เมียนดำไล่นังเมื่อเหมือนเนี่ยโดยจีเนี่ยจะดังเต็งสีเผาละอ้อละอ้อดำใบตกดอสร้างจีไอกระซาบันละลายซาระบาดเนี่ยตุนเต็งเปียดอสร้างกันลึกมวยง่ายมวยเปียดำใบปราอ้อยครองสถานะเพียบตุนเนี่ยตุนเนอระบาดเนี่ยบัดประกาศเปียดอสร้างได้เนี่ยโจชัดประยามค่ายขนมล้านเจ้าใบดูการยาไล่ระบาดเนี่ยสำหรับสันตระก็ท้าใบโบราณขนมสมัยระบอยืดได้ทลายได้เนี่ยสำคัญสำคัญได้ก็สำคัญหนึ่งโวฮาแตงหนุได้โลกเนี่ยเวียคมันปราสำหรับเธอเอาโอเตียนเนี่ยสำหรับเอาจุดจัดปราเปียตุนดำใบดันดามเยอะเนี่ยสำหรับระบอเนี่ยปราโยบอลปะในรูปดำใบบังการประสบเพียบก้าจองจำประเทศนี้ทับใดแคนาดีครอบปราประโยคท่าเอาไว้เต้ได้ประเทศเนี่ยมันอาจเธอดำใบเนี่ยให้เอาไว้เต้เนี่ยเธอดำใบประเทศระบอเนี่ยปราปีประดังคณีดำใบจดตัวบานกายหยกจัดอุทิหอระบายการระบอกย่อมคือจีการอริจมรันตะมุกมันทอยกลายตีเยอะมองอนุวัตมันแมนสัญญาตีปราชบับติใบเปิดได้กลุ่มนัดจวบต่อคณีใบปัจจิมินพอลมันละอ้อคือจีสายจำนองปีตะบุญหนึ่งกล่าวคลีนี้ปัจจิมินจำนองซอยประสันบาเยอะมันท้ายปีปนประซับจีบรรโตบรรโตปราสำนัวใบสำนุนโวฮาดำใบตัวบานจกจีเลยเนี่ยสำหรับระบอกยืมจ้าปรามสักคาสละได้ปราโวฮาก่อสอลได้ในเยธาตาขนมจำนำเนี่ยต่างออกนี่ตาหนาหน้าเป็นจัดหนังสมาร์ตเพียบขนมกาบอมพอกเนี่ยดัดเตยทเวสกามาเพียบวิเคราะห์สับเมียนในสำเร็จหนึ่งรูปเรียงเต้ายกจับตกดักปีวีเนี่ยอ่านสะเสงประโยคบานละอ้อหนึ่งงี้สับเจริญวิเคราะห์สับได้เมียนอัธนัยคลั่งคลาการเจริญวิเคราะห์สับบานละอ้อช่วยเอาสันตรากับท่าสมบัติหนังการในปุ่นอรบเนี่ยปูเป็นตรอยอำนาจโอตีนจับอารมณ์หนึ่งอันเติมในอาจปราวิเคราะห์ศาสตร์และเพื่อเอาจุกใจบาดในอาจชีวิ่งปราเปียสมกสมานเตรากายกัดวิจารณาปิบายุลปราแต่เปียงเงี้ยก้มเพื่อมีนการสังไซดอลเจตนาอรบเนี่ยเพื่อเพลี้ยมเอาไว้เดนในอาจเพื่อบานปราบครุนไอน์ถามันเริงจำดอกครุนปูกายหนึ่งรีบจอมหายนุตีជាវៀងប្រើបច្ចេកទេសក្នុងជំនាញក្រោមភាសាក្នុងក្រុមការងាររបស់អ្នកឬក៏សំនួនវោហាសម្រាប់តំបន់របស់អ្នកជាមួយអ្នកដែលមិនយល់ពីពាក្យទាំងនេះបំភ្លេចពាក្យចាស់គំរិលទាំងឡាយដែលអ្នកមិនរៀនកុំរំលឹកយើងថាសៀវភៅនេះមានចំណងជើងអ្វីប្រើពាក្យដែលខ្លីកុំប្រើពាក្យសូមសាកសួរពីមតិយោបល់នេះប្រើពាក្យសូមសួរពីវាបង្កើនអំណាចក្នុងការផ្ដល់យោបល់របស់អ្នកដោយប្រើភាសាឲ្យបានច្បាស់លាស់ទំនងនៃពាក្យមិនដូចគ្នាទេប្រើពាក្យណាដែលមានទំនងធ្ងន់ជាងការនិយាយត្រូវប្រើសំឡេងសកម្មភាពច្បាស់និងរស់រវើកកុំប្រើនាមគុណនាមនិងកិរិយាសព្ទច្រំដែលក្នុងលិខិតស្នាមនិងក្នុងការនិយាយរបស់អ្នកប្រើភាសាណាដែលបង្កើនភាពស្និទ្ធស្នាលប៉ុន្តែកុំបង្កប់ន័យច្បាស់លាស់ក្នុងការទំនាក់ទំនងប្រើភាសាសិចស៊ីអាចទទួលបានជ័យជំនះដូចជាក្នុងគ្លាដើមអ្នកប្រើពាក្យប្រុសស្អាតដូច្នេះឃ្លាបន្ទាប់អ្នកគួរតែប្រើពាក្យស្រីស្អាតដើម្បីឲ្យស៊ីគ្នាមនុស្សសំខាន់ភាគច្រើនគិតពីបរិវារស័ព្ទគឺជាសញ្ញានៃភាពឆ្លាតវៃបង្កើនពាក្យពេចន៍ឲ្យច្រើនតើអ្នកជាជាងឈើដល់ល្អគ្មានឧបករណ៍អ្វីប្រើឬគេនឹងចោទអ្នកថាអសមត្ថភាពក្នុងប្រើវោហារនៅពេលជាមួយគ្នាអ្នកនឹងមានពេលដើម្បីបញ្ជាក់ពីភាពចេះរស់រាយក្នុងជំនាញមនុស្សគ្រប់គ្រាន់ក្នុងការប្រើប្រាស់វាគ្យស័ព្ទពាក្យពេចន៍របស់អ្នកគឺជាដៃឈូសដៃថែបដៃខួងកៅស្ទងនិងក្រដាសខាត់ដែលអ្នកប្រើដើម្បីបង្កើតគំនិតរបស់អ្នកតើអ្នកប្រើឧបករណ៍នេះយ៉ាងណាដើម្បីឲ្យការងាររបស់អ្នកទទួលបានអធិពលដែលអ្នកចង់បានបាទអ្នកអាចកំប្រៀបធៀបការកានឡើងពាក្យពេចន៍របស់អ្នកនឹងការរៀនពាក្យពេចន៍14ភៀងរបស់អ្នកការទទួលបានពាក្យពេចន៍ដ៏មានអំណាចគឺជាការប្រើឲ្យពាក្យដើម្បីសម្រេចគោលដៅជាលទ្ធផលរបស់យើង
ការនិយាយវែងពាក្យមិនសូវបានប្រើគឺជាការធ្វើឲ្យច្របូកច្របល់និងមិនបានសម្រេចនឹងអ្នកទទួលសាររបស់អ្នកព្យាយាមអានមិនចេះស្កប់ស្កល់អានសៀវភៅមួយក្នុងមួយសប្តាហ៍ការអានឆ្លាស់សៀវភៅកំ plaign ទាំងនោះនិងសៀវភៅល្អៗទាំងឡាយនេះអានកាសែតអានទស្សនាវដ្តីរាល់ថ្ងៃគូសលើកឡោមកាសែតដែលអានរួចលេងល្បែងប្រើពាក្យក្នុងការអានកាសែតនិងទស្សនាវដ្តីខ្លាំងជាអ្នកជក់ចិត្តក្នុងការលេងល្បែងពាក្យក្នុងកាសែតល្បីៗអានសៀវភៅដែលសរសេរពីការប្រើវោហារសន្តានារសាទុកនៅវចនានុក្រមនិងកម្រវចនៈសាប់ល្អល្អក្នុងបណ្ណាល័យផ្ទាល់ខ្លួនរបស់អ្នកលេងល្បែងពាក្យថ្មីថ្មីដើម្បីបង្កើតវាជាសាប់រៀនពាក្យថ្មីមួយថ្ងៃមួយពាក្យស្វែងរកឱកាសដើម្បីប្រើវាជាថ្ងៃបន្ទាប់សាកល្បងប្រើពាក្យថ្មីដែលអ្នកបានរៀនរាល់ឱកាសដែលអ្នកមានចូលរួមជាមួយក្រុមការងារពេលដែលអ្នកត្រូវបានអញ្ជើញឲ្យផ្តល់បទសម្ភាសន៍និងសរសេរអត្ថបទស្រាប់វាក្មិនឆ្នើមឆ្នើមនិយាយរៀនពាក្យកន្លឹះដែលគេបានប្រើនិងរៀនត្រាប់តាមធ្វើខ្លួនឯងឲ្យទៅជាសិប្បករវោហារដោយហេតុនេះអ្នកនិយាយនឹងទទួលបានការគាំទ្របង្កើនសំឡេងនិយាយរបស់អ្នកអ្នកធ្វើអធិប្បាយវិទ្យុត្រូវបានជ្រើសរើសផ្នែកលើគុណភាពនៃសម្លេងនិយាយទោះបីជាអ្នកខ្លះកើតមកមានសម្លេងខ្ទរខ្ទារល្អក៏ដោយប៉ុន្តែភាគច្រើនគេប្រើយុទ្ធសាស្ត្រនានាក្នុងការបញ្ចេញសម្លេងរបស់ពួកគេអ្នកក៏ដូចគ្នាអាចប្រើយុទ្ធសាស្ត្រទាំងនោះបាទអ្នកអាចប្រសិនបើអ្នកចង់បានជ័យជំនះលើឧបសគ្គក្នុងការនិយាយជាដំបូងអ្នកត្រូវពិចារណាថាតើវាជាការពិតឧបសគ្គដល់ប្រសិទ្ធភាពក្នុងការនិយាយរបស់អ្នកឬរកអ្នកជំនាញជាការវាយតម្លៃពីរោគសញ្ញានៃការនិយាយរបស់អ្នកស្រាប់សម្លេងខ្លួនឯងតាមខ្សែអាប់សម្លេងតើការបញ្ចេញសម្លេងរបស់អ្នកមានការចាប់អារម្មណ៍យ៉ាងណាតើអ្នកអាចធ្វើសម្លេងប្រែប្រួលផ្សេងៗដើម្បីឲ្យស៊ីគ្នានឹងអត្ថបទឬមួយអ្នកនិយាយសម្លេងតែមួយគត់គួរឲ្យធុញឬក៏ចេះច្រៀងចម្រៀងតាមស្ទីលដដែលៗចូលរៀបចំសារល្បងការបញ្ចេញសម្លេងរបស់អ្នកតាមខ្សែអាប់អានហើយអានទៀត8ដងក្នុងឃ្លានីមួយនីមួយដែលផ្លាស់សម្លេងធ្វើឲ្យកំ plaign ភ័យខ្លាចរីករាយខឹងខ្មាស់អៀនព្រួយបារម្ភភ្ញាក់ផ្អើលច្របូកច្របល់អ្នកនឹងខ្ញុំពិតជាឃើញភាពខុសគ្នាសូមឲ្យអ្នកស្ដាប់ផ្ដាល់នៅចម្លើយតបមកវិញនៅការបញ្ចេញអារម្មណ៍ដែលអ្នកធ្វើទំនាក់ទំនងបង្កើនភាពផ្ទុយគ្នាជាមួយនឹងសម្លេងរបស់អ្នកបញ្ចេញសម្លេងខ្ពស់និងទាបខ្លាំងនិងខ្សោយភ្ញាក់ផ្អើលនិងស្រគត់ស្រគំដើម្បីរំលេចឡើងនៅចំណុចដែលអ្នកចង់ធ្វើឲ្យអ្នកស្ដាប់ចងចាំប្រើប្រាស់សម្លេងតិចនិងផ្អាកក្នុងការនិយាយរបស់អ្នកឲ្យដូចជាការប្រើប្រាស់វណ្ណយុត្តក្នុងការសរសេរដើម្បីទំនាក់ទំនងបញ្ចេញសម្លេងច្បាស់លាស់ពីចំណុចសង្កល់អានសង្កត់សម្លេងជាពិសេសលើស្រៈចុងពាក្យទាំងឡាយអនុវត្តការនិយាយខ្លាំងៗតាមបំពង់ករបស់អ្នកបង្កើនភាពញ័រតាមខ្សែសម្លេងរបស់អ្នកកុំនិយាយបញ្ចេញសម្លេងតាមចុងច្រមុះថែរក្សាសម្លេងរបស់អ្នកឲ្យបានល្អបំពង់សម្លេងរបស់យើងត្រូវការសម្រាកនិងផ្សើមជានិច្ចចិត្តតិចៗទឹកក្តៅឬតែជាមួយទឹកខ្មុំតែមិនត្រូវការក្រូចឆ្មាការនិយាយដោយទីរក់និងនិយាយធ្វើឲ្យជឿជាក់ប៉ុន្តែពិបាកក្នុងការផ្ដោលឲ្យការផ្ដោលបត់បង្ហាញបែបបង្ខិតបង្ខំសាកល្បងឲ្យមនុស្សពីរនាក់ថ្លែងសន្ទរកថាដូចគ្នាហើយម្នាក់នឹងទុកឲ្យអ្នកស្ដាប់មានការបញ្ចេញមតិយោបល់តើអ្នកអាចធ្វើឲ្យអ្នកស្ដាប់របស់អ្នកជឿជាក់ពិតប្រាកដដែលអ្នកគិតថាគំនិតរបស់អ្នកពិតជាមានតម្លៃបាទអ្នកអាចការប្រើនិយាយដោយភាពឧស្សាហ៍ព្យាយាមការផ្ដល់ឲ្យនៅការយកចិត្តទុកដាក់ឲ្យចាប់អារម្មណ៍និងការចាប់ផ្ដើមធ្វើឲ្យសុខុមបន្ថែមភាពកំ plaign ស្ងួតដោយការចែករំលែករឿងរ៉ាវផ្ទាល់ខ្លួនមិនមែនជាការនិយាយរឿងកំ plaign ឬចំអន់លេងសើចដាក់ទស្សនិកជនរបស់អ្នកទេកុំប្រើយោបល់ដោយការសុំអភ័យទោសដូចជាខ្ញុំមិនមែនជាជំនាញការខាងប្រសិនបើខ្ញុំមានពេលគ្រប់គ្រាន់ដើម្បីរៀបចំនោះឬក៏ខ្ញុំនឹងសង្ខេបខ្លីបំផុតដែលខ្ញុំអាចរសារកែវភ្នែកបានឈ្មោះទៅរកអ្នកស្ដាប់របស់អ្នកជៀសវាងការធ្វើប្រហែសមាត់ដូចជាការបញ្ចេញសូរសំឡេងគ្មានប្រយោជន៍អ្អុយអ្នកដឹងទេបំពង់កស្រឡះខ្ទួនពាក្យនឹងការប្រើភាសាមិនត្រឹមត្រូវជៀសវាងការធ្វើប្រហែសរូបរាងកាយដូចជាការបង្ហាញអាកប្បកិរិយាមិនល្អសក់ក្បាលមិនរៀបរយលោកហៅប៉ាវចេញចូលយល់ទៅយល់មកទ្រពលើតុកលេងខ្មៅដៃឬហ្វឺតឬធ្វើអ្វីដដែលៗបញ្ចេញសម្លេងផ្សេងផ្សេងផ្លាស់ប្រូរការលើកដាក់សម្លេងដំឡើងសម្លេងខ្លាំងសង្កត់ពាក្យល្បឿនក្នុងការនិយាយរបស់អ្នកចង់ឲ្យជាប់ការស្ដីបន្ទោសខ្លួនអ្នកនិងជឿជាក់លើពាក្យសម្ដីរបស់អ្នកបែងចែកពេលវេលាឲ្យបានល្អបញ្ចប់មុនពេលបន្តិចជាងអ្វីដែលអ្នកស្ដាប់និងរំពឹងគិតបញ្ចប់ដោយការគិតសង្ខេបខ្លីនិងពោពេញទៅដោយធម៌ពលដែលជំរុញទស្សនិកជនឲ្យធ្វើសកម្មភាពចិត្តជាវត្ថុដ៏អស្ចារ្យវាចាប់ផ្ដើមធ្វើការពេលដែលអ្នកចាប់ផ្ដើមកំណើតហ
ហើយមិនចេះឈប់រហូតដល់អ្នកអាចសម្ដែងសន្ទរកថាជាសាធារណៈបានត្រូវមានទំនុកចិត្តជាអ្នកនិយាយម្នាក់តាមរយៈការសង្កេតជាច្រើនបានបង្ហាញថាការនិយាយនៅពីមុខក្រុមមនុស្សគឺជាពេលទី1ក្នុងជីវិតភ័យខ្លាចរបស់យើងប៉ុន្តែទោះបីជាវាមានឥទ្ធិពលខ្លាំងក្លាដោយជំងឺក៏ដោយតែអ្នកអាចយកចិត្តជំនះលើក្តីរន្ធត់ទាំងនោះបានជាជំហានជំហានបាទអ្នកអាចពេញចិត្តទទួលយកវេទិកាជាកម្លាំងជំរុញដែលជួយជាអ្នកថ្លែងដ៏មានបទពិសោធន៍និងប៉ិនប្រសប់បំផុតរៀបចំឲ្យបានចប់សពគ្រប់ដែលចំណេះដឹងនិងជំនាញឲ្យមានអារម្មណ៍រឹងមាំនិងមិនអាចឈប់បានសិក្សាពីទស្សនវិជ្ជារបស់អ្នកឲ្យបានម៉ត់ចត់បំផុតដែលអ្នកប្រកាសថាអ្នកដឹងថាតើត្រូវធ្វើដោយម្តេចដើម្បីជំរុញពួកគេឲ្យចំចំណុចសាឡបងធ្វើបទបង្ហាញរបស់អ្នកពីតុទៅបន្ទប់ប្រជុំដែលជាកន្លែងអ្នកត្រូវឈរបង្ហាញនៅពេលរសៀលមុននឹងអ្នកសម្រាកអ្នកកត់ក្នុងចិត្តពីជ័យជំនះឃើញនឹងលឺបទបង្ហាញរបស់អ្នកដោយការជឿជាក់ដល់មុតមមនឹងមានជ័យជំនះដកធំធេងរីករាយនឹងការក្រោកឡើងផ្ដល់សម្រេចសាទរទាញបញ្ចូលអ្នកស្ដាប់របស់អ្នកយ៉ាងសកម្មក្នុងបទបង្ហាញរបស់អ្នកចាប់ពីពេលដំបូងមកឲ្យពួកគេងើបឈរឡើងអញ្ជើញពួកគេមកខាងមុខវេទិកាបញ្ចេញគំនិតដោយសរសេរលើក្រាខៀនឲ្យពួកគាត់ប្រាប់ពីផ្នែកនៃបទបង្ហាញរបស់អ្នកដែលពួកគេរំពឹងថាអ្នកនឹងរំលឹកឡើងចែករំលែកជាមួយទស្សនិកជនរបស់អ្នកក្នុងការទទួលខុសត្រូវការចាប់ផ្ដើមបទអទេសនាមដ៏ចាស់មួយប្រើឧបករណ៍បញ្ចាំងផ្សេងផ្សេងដែលអាចឲ្យអ្នកស្ដាប់មើលពីជំហៀងរបស់អ្នកឃើញពង្រីកធម៌ពលឲ្យបានទូលំទូលាយដែលធ្វើឲ្យអ្វីឲ្យខ្លាំងក្លាជាមុនដោយឈរចំតុវេទិកាដោយយ៉ាងស្វាហាប់ឡើងចិនដាឆ្ពោះទៅកាន់តុវេទិកាប្រើវិធីច្របាច់ដកយកភាពភ័យខ្លាចចេញពីខ្លួនអ្នកតាមរយៈដៃរបស់អ្នកក្តោបឲ្យណែនភាពកាចសាហាវដែលមានពេលអ្នកឈរអានលើតុវេទិកាក្តាប់ហ្វឺតសរសេរឲ្យណែនក្នុងកណ្ដាប់ដៃរបស់អ្នកជានិច្ចកាលខ្ញុំត្រូវការពេលជាង3សប្តាហ៍ដើម្បីរៀបចំការនិយាយដ៏ល្អមួយដោយឥតព្រៀងទុកត្រូវរៀនពីការផ្ដល់បទបង្ហាញដែលឥតព្រៀងទុកការថ្លែងសន្ទរកថាប្រកបដោយផ្លែផ្កាដែលបានត្រៀមទុកជាមុនផែនការម៉ត់ចត់និងឧទាហរណ៍ជំនួយដែលពេញនិយមគឺជាអ្វីមួយដែលត្រូវលើកមកពិចារណាការនិយាយដោយគ្មានការដាស់តឿនគឺមិនមែនជាការនិយាយទេតើអ្នកបានរៀបចំដើម្បីជួបនឹងការប្រណាំងប្រជែងនេះឬទេតើអ្នកអាចមានសម្លេងនិងកាយវិការសមរម្យដែលគ្មានការដាស់តឿនដែរឬទេបាទអ្នកអាចអានអ្វីដែលអ្នកអាចចាប់យកបាននៅក្បែរដៃការផ្ដល់រង្វាន់ឲ្យដល់ចិត្តគឺនិយាយពីអ្វីដែលជាបញ្ញាឆ្លៀសវៃអ្នកត្រូវមានអ្វីដែលជាបញ្ញាឆ្លៀសវៃលើកមកនិយាយរសារទុកព្រឹត្តិការណ៍បច្ចុប្បន្ននៃការអភិវឌ្ឍវានៅក្នុងចិត្តរបស់អ្នករសារទុកការដកស្រង់មួយចំនួនដែលគូឲ្យចងចាំនៅក្នុងដៃប្រើវាដើម្បីឲ្យមានន័យខ្លឹមសារនៅចំណុចសំខាន់សំខាន់មួយចំនួនពេលដែលអ្នកត្រូវថ្លែងការប្រើប្រាស់ច្បាប់ទី3គិតជាបន្ទាន់ពីប្រធានបទដែលអ្នកចង់និយាយវាអាចឆ្លោះបញ្ចាំង3ប្រណាំងប្រជែង3ផលប្រយោជន៍3វិធីសាស្ត្រឬ3ផ្សេងផ្សេងទៀតអ្នកអាចលើកជាសំណួរ3ផងដែរអ្នកអាចនឹងឆ្លើយក្នុងការនិយាយរបស់អ្នកឧទាហរណ៍អ្វីទីណានិងហេតុអ្វីពេលដែលអ្នកងើបឡើងនិយាយអ្នកត្រូវកំណត់ចំណុចសំខាន់សំខាន់3បន្ទាប់មកចាប់ផ្ដើមនិយាយលំអិតម្ដងមួយឧទាហរណ៍ដូចជាការនិយាយដោយអត់ព្រៀងទុកនៅការលក់ស្បែកជើងអាចផ្ដើមដោយការជ្រើសទិញស្បែកជើងមួយគូគួរពិចារណាលើតម្លៃគុណភាពនិងម៉ូដតម្លៃដែលអ្នកអាចចំណាយពេលនេះគឺអនុវត្តជានិច្ចច្បាប់ទី3ដើម្បីឲ្យស្ទាត់ជំនាញក្នុងការប្រើប្រាស់វាត្រូវដឹងច្បាស់ថាអ្នកមើលទៅសង្ហានិងមានសម្លេងពីរោះមានអារម្មណ៍ប្រកបថាអ្នកនឹងទទួលជ័យជំនះចូលមានសន្ទុះចិត្តជឿជាក់និងមិនត្រូវសង្ស័យពីការបរាជ័យឡើយធ្វើវាឲ្យខ្លីនិងកុំចាក់ឆ្ងាយពីប្រធានបទវាជាការប្រសើរណាស់ដោយទុកឲ្យអ្នកស្ដាប់ទៀមទាចង់ស្ដាប់ជាជាងបន់ឲ្យអ្នកនិយាយឲ្យខ្លីទៅអានម្ដងហើយម្ដងទៀតនិងអនុវត្តនៅដំបូងមានពីមុនមកប្រសិនបើអ្នកចង់សរសេរឲ្យបានច្បាស់លាស់រចនាបទអ្នកត្រូវតែច្បាស់ជាមុននៅគំនិតរបស់អ្នកពុះពៀររាល់ចំណុចអាក្រក់របស់អ្នកនិពន្ធការចាប់រាមដំបូងគឺជាការងារលំបាកបំផុតពេលដែលអ្នកចាប់ផ្ដើមអង្គុយនិពន្ធទោះជាមានគំនិតទាំងអស់ក្នុងគួរក្បាលរបស់អ្នកក៏ដោយប៉ុន្តែអ្នកនៅតែមិនប្រកបថាតើត្រូវណែនាំនិងរៀបចំបែបណានៅគំនិតទាំងនោះអ្នកទទួលរងពីភាពទាល់ច្រករបស់អ្នកនិពន្ធប៉ុន្តែអ្នកនៅតែអាចរកច្រកចេញឃើញបាទអ្នកអាចសួរខ្លួនឯងថាហើយអ្វីអ្នកសរសេររបាយការណ៍លិខិតឬជំពូកនេះតើអ្វីដែលអ្នកចង់ឲ្យអ្នកអានរបស់អ្នកធ្វើនឹងគិតពីលទ្ធផលការអានពីការងាររបស់អ្នកនៅពេលអ្នកទទួលបានចម្លើយទៅនឹងសំណួរនេះគឺជាការបើកចំហភាពអាចកំបាំងដកស្រង់យកប្រយោគល្អៗពីទស្សនាវដ្តីកាសែតឬសៀវភៅសម្រាប់រំលឹកពីអក្សរសាស្ត្រ
កំណត់ពេលកន្លះម៉ោងរាល់ថ្ងៃដើម្បីធ្វើការនិពន្ធជាមធ្យោបាយមួយដើម្បីការកាត់បន្ថយកតាគម្រាមកំហែងទាំងមូលសរសេរជាពង្រៀងដំបូងដោយសេរីនិងបន្តមកយកចិត្តទុកដាក់លើវណ្ណយុត្តអក្សរាវរត់របៀបរៀបរយនិងវេយ្យាករណ៍បង្កើតក្តារខៀនសរសេរពីរឿងរ៉ាវជាគំនិតរបស់អ្នកក្នុងសេចក្តីព្រៀងកត់ត្រាសរសេរលើបានទំហំ 4x5 ភ្ជាប់ទៅលើជញ្ជាំងពេលដែលអ្នកចាប់ផ្ដើមទំនាក់ទំនងលើបាន1ទៅលើបាន1ទៀតហើយដូរទីតាំងការទាំងនោះនៅពេលដែលវិធីសាស្ត្ររបស់អ្នកច្បាស់លាស់អ្នកអាចចាប់ផ្ដើមនិពន្ធនិយាយពីគម្រោងរបស់អ្នកឲ្យមិត្តរបស់អ្នកស្ដាប់ឬថតចូលកាសែតសម្លេងពេលដែលអ្នកកាន់តែនិយាយច្រើនគំនិតរបស់អ្នកកាន់តែរៀបរយជាគំរូនៅក្នុងផ្នត់គំនិតរបស់អ្នកការតែងសេចក្តីគោលការណ៍ជាមួយបិច្ចរបស់អ្នកត្រូវសរសេររាល់ពាក្យនិងអ្នកប្រុងសរសេរអ្នកគ្មានយោបល់តើកំឡុងអ្វីនឹងផ្ដល់រចនាប័ទ្មរបស់អ្នកសរសេរដោយអន្តរងយើងសរសេរសម្បត្តិកំណត់ហេតុនិងរបាយការណ៍ដើម្បីលក់គំនិតរបស់យើងឲ្យអ្នកដទៃប៉ុន្តែជានិច្ចកាលយើងមិនអាចបញ្ចុះបញ្ចូលបានឡើយនៅអ្វីដែលយើងចង់បានតើអ្នកអាចធ្វើឲ្យបានល្អប្រសើរក្នុងការអន្តរងអ្នកដទៃតាមរយៈការនិពន្ធរបស់អ្នកឬទេបាទអ្នកអាចក្នុងសៀវភៅរបស់អ្នកអានហេតុអ្វីខ្ញុំត្រូវអានសៀវភៅនេះតើអ្វីខ្ញុំត្រូវស្នើឲ្យធ្វើហើយអ្វីក៏ត្រូវអនុវត្តតាមតើមានអ្វីសំខាន់សម្រាប់ខ្ញុំក្នុងសៀវភៅសរសេរដោយប្រើអាកប្បកិរិយារបស់អ្នកដាក់បញ្ចូលសាររបស់អ្នកអានជៀសវាងការនិយាយថាខ្ញុំប្រើប្រយោគផ្ដើមដើម្បីជៀងជើងអ្នកចូលទៅក្នុងទ្វារដណ្ដើមបានការយកចិត្តទុកដាក់ស្ដាប់បញ្ឆេះការចាប់អារម្មណ៍និងបង្កើតចំណងចិត្តសាស្ត្រជាមួយនឹងអ្នកអានរបស់អ្នកគ្រប់គ្រងការពីអំណះអំណាងរបស់អ្នកដោយផ្ោះតាំងទាំងឡាយដែលច្បាស់លាស់ជឿជាក់បាននិងបង្ខំឲ្យទទួលយកយកភាសាអ្នកអានមកសរសេរបញ្ចូលកម្រិតចំណុចអវិជ្ជមានទាំងឡាយជំនួសឲ្យការប្រាប់អ្នកអានថាអ្វីដែលគេមិនអាចធ្វើបានប្រាប់អ្នកអានអ្វីដែលអាចធ្វើបានប្រើពាក្យដែលមុតស្រួយផុយស្រួយចម្រោះពណ៌ស្មោះត្រង់ដោយចំពោះនឹងជាក់លាក់កុំព្យាយាមប្រើពាក្យទាំងឡាយណាដែលអ្នកនិពន្ធពិបាកយល់បានផ្ដើមដោយព័ត៌មានល្អល្អនៅពេលចាប់ផ្ដើមសៀវភៅរបស់អ្នកកាត់ទុកដំណឹងអាក្រក់រហូតចុងបញ្ចប់នៃអត្ថបទបញ្ចប់ដោយសំណូមពរជាក់លាក់ឲ្យអ្នកអានដឹងច្បាស់ពីអ្វីដែលអ្នកចង់បាននិងអ្វីដែលអ្នកអានអាចអនុវត្តបានដាក់ពាក្យនរណាអ្វីទីណាពេលណាហេតុអ្វីនឹងដូចម្ដេចនៅបន្ទាត់ចុងក្រោយខាងឆ្វេងដៃនៃទំព័រហើយទុកចន្លោះប្រហែលជា3សង់ទីម៉ែត្រសរសេរចម្លើយបន្ទាប់មករៀបចំជាថ្មីនៅគំនិតសំខាន់សំខាន់ដែលអ្នកធ្វើការងារអ្នកបាក់កុំព្យាយាមចងក្រងសេចក្តីផ្ដើមដរាបណាការនិពន្ធរបស់អ្នកត្រូវបានសរសេរបញ្ចប់ហើយសរសេរការសន្និដ្ឋានមុនគេបន្ទាប់មកទើបគិតធ្វើយ៉ាងណាដើម្បីសម្រេចបានតែ២-៣ថ្ងៃដ៏ខ្លីប៉ុណ្ណោះចំការកបាស់ដោយផ្កាមិនយូរប៉ុន្មានខ្លាយជាផ្លែឬខ្លះទៀតរសាត់ទៅឆ្ងាយរកប្រយោជន៍គ្មានដោយសម្រាមដែលខ្យល់បក់ផាត់តើវានឹងធ្វើឲ្យមានអារម្មណ៍ល្អឬបង្ហាញអារម្មណ៍របស់អ្នកដែលស្មោះត្រង់ដោយកុមារទាំងឡាយយើងរៀនពីរបៀបវែកញែកពីអារម្មណ៍របស់យើងប្រហែលជាមេរៀនដែលអ្នកបានរៀនមិនមានភាពស្មោះត្រង់នឹងការប្រតិកម្មរបស់អ្នកទេទៅនឹងអ្នកដតីដែលបានធ្វើជាលទ្ធផលអ្នកប្រហែលជាអភិវឌ្ឍឡើងដោយដើរលើសម្បកសុទ្ធបារម្ភពីការនិយាយឲ្យអស់ពីបេះដូងអ្នកអាចនឹងមានសេរីភាពច្រើនជាមួយនឹងអារម្មណ៍របស់អ្នកបាទអ្នកអាចប្រសិនបើអ្នកព្យាយាមលាក់កំបាំងនៅអារម្មណ៍របស់អ្នកអ្នកនឹងអាចដឹងយ៉ាងច្បាស់ថាអ្នកនឹងប្រាជ័យច្រើនឡើងច្រើនឡើងជាងជ័យជំនះពីមួយឆ្នាំទៅមួយឆ្នាំបើដូច្នោះពិតជាល្ងងខ្លៅមែនចំពោះការប្រាជ័យនេះតាមគំនិតមិនជឿនលឿននេះត្រូវទទួលស្គាល់ការអះអាងការពៀមិនដូចជាការឈ្លានពានទេភាពអះអាងការពៀគឺជាការទទូចដែលអ្នកបានលើឯភាពឈ្លានពានគឺជាការទទូចដែលអ្នកទទួលវាតាមមធ្យោបាយផ្សេងៗមិនមែនទាំងអស់គ្នាគួរតែទទួលវានោះប៉ុន្តែមាននរណាម្នាក់ទទួលវារួមគ្នាផងដែរគួរតែបានដឹងលើពេលដែលអ្នកមានអារម្មណ៍រងគ្រោះសូមនិយាយវាចេញភ្លាមមកការបង្អែបង្អង់ទុកក្នុងចិត្តគឺបានត្រឹមតែប្រឈមនឹងការលំបាកកាន់តែធ្ងន់ធ្ងរឡើងនិងកាន់តែធ្វើឲ្យកើននៅកំហឹងនឹងការមិនអស់ចិត្តត្រូវដឹងថារាល់ពេលដែលអ្នកមិនព្រមបង្ហាញនូវអារម្មណ៍ពិតរបស់អ្នកដូចជាអ្នកព្យាយាមដំដៃគោលបាត់មឈូសមិត្តភាពអញ្ចឹងដែរការបង្ហាញនូវអារម្មណ៍ពិតមិនធ្វើឲ្យអ្វីអ្វីចេញទៅដោយការភ័យផ្អើលឡើយអ្នកនឹងបញ្ចេញប្រតិកម្មអវិជ្ជមានចំពោះមនុស្សនោះដោយហេតុផលដែលអ្នកបានយល់ដោយងាយកុំព្យាយាមព្យាបាទដែលអាចពន្យល់ដោយប្រព្រឹត្តផ្ដាល់ដល់អ្នកទាំងនោះនៅភាពល្ងងខ្លៅការចាប់ផ្ដើមអារម្មណ៍របស់អ្នកនឹងបង្ហាញពីអាកប្បកិរិយាដែលគេទាំងឡាយមិនបានដឹងហើយគេមានដំណងកែលម្អអ្នក
រើសអ្នកណាម្នាក់ដែលអ្នកនោះនឹងមិនមានការបញ្ចេញអារម្មណ៍ធ្វើឲ្យការស្ថាបនាវៀងវៃនៅស្មោះត្រង់ប្រសិនបើអ្នកទទួលបានប្រតិកម្មអវិជ្ជមានក្នុងការចែករំលែកអារម្មណ៍របស់អ្នកចូលពិនិត្យមើលបទពិសោធន៍របស់អ្នករៀនសូត្រពីលទ្ធផលទាំងឡាយហើយប្រាជ្ញាធ្វើឲ្យបានល្អប្រសើរនៅពេលក្រោយក្រោយទៀតកុំយកវាធ្វើជាអំណះអំណាងដែលអ្នកមិនអាចប្រាប់អ្នកដទៃជាថ្មីតើអារម្មណ៍អ្នកយ៉ាងណា។